រីកិរិយាអ្នកបាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងអេយយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយបាទក្នុងថ្ងៃនេះថ្ងៃអង្គារយើងជួបគ្នាសាជាថ្មីពេលថ្ងៃម៉ោង12ឡះដល់ម៉ោង2សិក្សាព្រះអភិធម្មបរិច្ឆេទទី4ពិថីសង្ឃវិភាកដែលសាមញ្ញយើងបានសិក្សាពីគណៈទាំង3ដែលជាគណៈតូចហើយ មានសភាពល្អិតល្អន់លឿនសង្ឃុំដោយព្រះសម្មាសម្ពុទ្ធក៏បានសម្ដែងថាបញ្ញត្តិញាណរបស់ព្រះអង្គក៏ពិបាកក្នុងការឧបមាអញ្ចឹងហើយគណៈទាំងបីនេះក៏មានអាយុណាដែលការរាប់ហេតុអីបានលើក3គណៈហ្នឹងដោយយើងចង់រាប់ពីគណៈអាយុរបស់រូបដែលមាន51អនុគណៈដែលមិនស្មើគ្នាដោយវារូបធម៌6រូបសិលមិញនឹងចឹងហើយគណៈចិត្តទាំង3នេះក៏មានមតិខ្លះហើយព្រះដីកាចារ្យនឹងក៏លើកលើកឡើងមានមតិខ្លះលើកលើកថាគណៈមាន12ទេដោយជាធរសំដែងថាមានតែការកើតនិងការរលត់ហ្នឹងឯងក្នុងដីកាចាខ្លះលើកលើកមកអញ្ចឹងមានតែកើតនិងរលត់ហ្នឹងឯងអត់មានសំដែងក្នុងការវិនិច្ឆ័យទៅទេអត់ទៅសំដែងការតាំងនៅទេហ្នឹងឯងចាខ្លះលើកថាមានតែមួយមានតែពីរមានតែឧបាទៈនិងភង្គៈទេតែតែអត់មានណាដោយណាមានមតិលើកឡើងអញ្ចឹងដែលធរដែលលោកលើកពីធរទាំងឡាយមានការកាត់ហើយនឹងការរលត់ទៅអត់មានតាំងនៅតាមពិតពាក្យហ្នឹងគឺមានការជំទាស់ហើយក៏លើកហ្នឹងក៏លើកចំណុចមួយដែលព្រះអាចារ្យដីកាណាអាចារ្យណាអាចារ្យដីកាហ្នឹងឯងដែលលើកអំពីអំណាចអំណាងព្រះសម្មាសម្ពុទ្ធសម្ដែងក្នុងយមកៈចតយមកៈថាឧបានិងឧបជ្ឈមានិងចិត្តដែលកើតឡើងហើយចិត្តនោះឈ្មោះថាកំពុងការឬហ្នឹងឯងនៅក្នុងយៈគម្ពីរយមកៈដែលព្រះអង្គត្រាស់សួរអញ្ចឹងឯងចិត្តដែលកើតឡើងហើយឈ្មោះថាចិត្តកំពុងការលើឬអញ្ចឹងនៅក្នុងចតយមកៈហ្នឹងព្រះសម្មាសម្ពុទ្ធសម្ដែងណាលោកទ្រង់ត្រាស់យកឧបាទកណៈនិងភង្គកណៈមានន័យថាកើតហើយវាបែកធ្លាយហើយវាមិនមែនកើតហើយវាតាំងនៅទៀតទេអញ្ចឹងសួរថាចិត្តដែលកើតឡើងហើយឈ្មោះថាចិត្តកំពុងកើតឬវាអត់បែកធ្លាយទៅទេឬវាត្រូវតាំងនៅសិនហើយបានបែកធ្លាយឬក៏យ៉ាងណាអញ្ចឹងចម្លើយនោះវាអត់មានណាចិត្តដែលកើតឡើងហើយមិនមែនឈ្មោះថាកំពុងកើតឡើងទេគឺឧបាទកកើតឡើងហ្នឹងឧបាទៈដែលកើតឡើងហើយហ្នឹងវាត្រូវតែបែកធ្លាវាអត់មានតាំងនៅទេហ្នឹងលោកលើកមកអញ្ចឹង
ហ្នឹងហើយដែលថាភាំងកគណៈហ្នឹងគឺមិនមែនកំពុងកើតឡើងទេហើយឧបាទកគណៈក៏មិនមែនកំពុងតាំងនៅដែរហ្នឹងហើយដូច្នេះលោកលើកឡើងកន្លែងហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាលោកលើកឡើងណាអាចារ្យលោកលើកឡើងថាកន្លែងហ្នឹងព្រះសម្មាសម្ពុទ្ធសំដែងអត់មានតេតគណៈមានតែកើតឡើងហើយរលត់វិចិត្រកើតឡើងហើយមិនមែនឈ្មោះថាកំពុងកើតឡើងទេអញ្ចឹងកើតឡើងហើយត្រូវតែបែកធ្លាយអញ្ចឹងកើតឡើងឧបាទៈបែកធ្លាយភង្គៈតែម្ដងហ្នឹងហើយប៉ុន្តែមានការជំទាស់ឡើងបើសិនបាតេតគណៈនៃចិត្តហ្នឹងក៏បីមានកងត្រាស់នេះលោកលើកថាបើក៏បីមានកងត្រាស់ថេតគណៈហើយបានភង្គៈគណៈនឹងលោកថាគួរតែមានអញ្ចឹងហ่ะប៉ុន្តែព្រះរាមាភិព្រះអង្គអត់សម្ដែងអញ្ចឹងតែគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក្នុងន័យมันបានសង្កត់ធ្ងន់ទៅលើថេតគណៈមែនប៉ុន្តែមិនមែនព្រះសម្មាសម្ពុទ្ធបដិសេធទៅលើថេតគណៈទេព្រោះមានសម្ដែងនៅក្នុងគម្ពីរវិភាំងនៃព្រះរាមាភិព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងវិភាំងហ្នឹងមានហ្នឹងហើយមានប្រាពាកគណៈអនុគណៈ3អនុគណៈ3ហ្នឹងមានឧបាទៈថេតិនិងភង្គៈអញ្ចឹងអត្ថកថាវិភាំងហ្នឹងក៏បានពន្យល់អំពីជួរគណៈក្នុងមួយគណៈធំមានអនុគណៈ3គណៈតូចហ្នឹងដូច្នេះក្នុងគម្ពីរវិភាំងអត្ថកថាវិភាំងមានពន្យល់អំពីអនុគណៈ3នោះដូច្នេះក៏មានការជំទាស់គ្នាដែរក្នុងគណៈទាំង3ហ្នឹងបើសិនបើមិនមានគណៈទាំង3នឹងទេអាយុរបស់រូបធម៌ដែលយើងបែងចែកឧបាទតិតិភង្គៈដែលមាន51ហើយនឹង49អនុគណៈនោះរាប់ចរិតារូបក៏រាប់អត់ចេញដែរអញ្ចឹងនៅក្នុងអត្ថកថាវិភាំងមានសម្ដែងនឹងអភិធម្ម9បរិឆេទហ្នឹងក៏មានសម្ដែងក្នុងបរិឆេទទី6ដែលព្រះរតធិចាក៏លោករៀបរាប់គណៈទាំង3នឹងមកដែរនឹងក្រានតែបច្ចៈបន្តិចចំពោះគណៈទាំង3ហ្នឹងដែលមានអ្នកសាកសួរធ្លាប់សាកសួរទេមិនមែនថ្នាក់យើងអាត្មាក៏លើកពាក្យហ្នឹងមកបញ្យលបន្ថែមទាក់ទងនឹងវិញ្ញាតិរូបលក្ខណៈរូបពីម្សិលមិញហ្នឹងដែលបានលើកឡើងហើយសំណួរបន្តទៀតនេះអាត្មាដាក់ថាជាសំណួរអាត្មាទេអាត្មាសួរថាតើអ្វីលឿនជាងគេនៅក្នុងលោកនេះញោមឆ្លើយបានទេអ្វីជាងដែលលឿនជាងគេនៅក្នុងលោកនេះគឺជាចិត្តលោកម្ចាស់ចិត្តព្រះអង្គគ្រូចិត្តដែរចិត្តញោមមិនលឿនទេលឿននឹងចិត្តព្រះអង្គគ្រូហ្នឹងគណៈកម្មការព្រះគ្រូអ្វីដែលលឿនជាងគេក្នុងលោកគឺនាមធម៌ព្រះគ្រូអរនាមធម៌ព្រះគ្រូអររូបធម៌ហើយនឹងនាមធម៌ណាលឿនជាងនាមធម៌លឿនជាងលោកចាស់គ្រូនាមធម៌លឿនជាងចាស់គ្រូនាមធម៌លឿនជាងលោកចាស់គ្រូ
វអីរូបអូជាអារម្មណ៍របស់ននាមទាំងស្មើគ្នាអូអញ្ចឹងដើម្បីឆ្លើយនៅសំណួរនេះបានគឺព្រះសម្មាសម្ពុទ្ធអំពីសម្ដែងពីល្បឿនរបស់ក្នុងលោកនឹងមានរបស់លឿន4ប្រភេទនៅក្នុងការឧបមារបស់ព្រះអង្គណាអញ្ចឹងនៅក្នុងបត្រាយវេដកក្នុងបសោតឈ្មោះតលហៈធម្មៈតនុគហៈសោតវេដកលេខ32អត់បានសេទំព័រជាងទំព័រនេះអេទំព័រថែមនេះលោកញោមចង់ទៅមើលថែមមើលខ្លួនឯងថែមទៅក៏បានទំព័រ259អញ្ចឹងនៅក្នុងសិក្ដីនៃបសោតនោះមានសក្តីយ៉ាងណាអញ្ចឹងបសោតនេះព្រះអង្គប្រៀបអំពីតនុគហៈហ្នឹងនិយាយពីការចាប់កាន់ធ្នូដ៏មាំណាតលហៈហ្នឹងប្រែថាមាំណាព្រះអង្គឧបមាក្នុងបុគ្គលដែលកាន់ចាប់ធ្នូយ៉ាងមាំហើយក្នុងការយឺតធ្នូទៅហ្នឹងហើយបសោតហ្នឹងប្រົບយកឧបមារឿងធ្នូអ្នកកាន់ធ្នូ ដោយក្នុងការនោះព្រះអង្គគង់នៅក្នុងក្រុងសាវត្ថីព្រះអង្គត្រាស់ថាមនេភិក្ខុទាំងឡាយដូចលំពែងដ៏មានផ្លែដ៏មុតស្រាប់តែមានបរិសមកដល់គិតថាអាត្មាអញនឹងយកដៃឬក៏ក្តាប់ផ្ទះតប់លំណាឯណាឧបមានឹងធ្នូមិញនេះក៏លើកតែលំពែងមិញទៅខ្ញុំតិចបាក់ខោទំព័របាក់ខោទំព័រមិញខ្ញុំទំព័រ200 60បាក់ខោមកទំព័រអញ្ចឹងបានអានតែច្រឡំសូត្រឆ្ងល់មិញក៏ទៅលំពែងណាវិញលេខគ្នា338ដោយព្រះអង្គលើកអំពីអ្នកខ្មាន់ធ្នូ4អ្នកហ្នឹងហើយខ្មាន់ធ្នូ4អ្នកចតារោតលហៈធម្មាធនុគហាហ្នឹងហើយគឺបុរសអ្នកកាន់ធ្នូ4អ្នកហើយបុរសហ្នឹងគឺជាបុរសដែលមានកម្លាំងកម្លាំងពួកគាត់ហ្នឹងសតើជាអ្នកមានកម្លាំងខ្លាំងបានសិក្សាដោយរប៉ីមានសិល្បៈស្ទាត់នៅក្នុងដៃបានសម្ដែងសិល្បៈរួចហើយឈរក្នុងទិសទាំង4អញ្ចឹងមានន័យថាមានបុរសម្នាក់ហ្នឹងគាត់សិក្សាជំនាញក្នុងការបាញ់ធ្នូហើយកម្លាំងរបស់គាត់ហ្នឹងមិនត្រឹមតែជំនាញទេកម្លាំងខ្លាំងទៀតណាកម្លាំងខ្លាំងមាំបល័យតលហៈហ្នឹងកម្លាំងខ្លាំងមាំមានសិល្បៈដែលស្ទាត់នៅក្នុងដៃហើយបានឈរនៅក្នុងទិសទាំង4ហ្នឹងឧបមាដូចយ៉ាងម៉ាកូឈប់សិនបង្ហាញស្លាយប
រិឆ្លាយធំបានអត់ចេញអសរនេះអញ្ចឹងឧបមាថាវាមានកែងមាន4ជ្រុងអញ្ចឹងបារោះម្នាក់គាត់ឈរនៅចំហៀងខាងណែណានេះជំនួសឲ្យមនុស្សទាំង4នាក់អញ្ចឹងម្នាក់ម្នាក់នឹងឈរនៅមួយកន្លែងនេះរៀងៗខ្លួនហើយសត្វតែមានជំនាញក្នុងការបាញ់ធ្នូយ៉ាងស្ទាត់ជំនាញគ្រានោះឯងមានបុរសម្នាក់ដើរមកហើយគិតថាបើខ្មាន់ធ្នូទាំង4នាក់នេះដែលមានកម្លាំងមាំមួនបានសិក្សាដោយប្រប័យមានសិក្សាស្ទាត់ក្នុងដៃសិល្បៈស្ទាត់ក្នុងដៃបានសម្ដែងសិល្បៈរួចហើយបានបាញ់សរនៅក្នុងទិសទាំង4មិនទាន់ធ្លាក់ដល់ផែនដីនៅឡើយអាត្មាអញនឹងចាប់យកសរទាំងនោះឲ្យបានអញ្ចឹងមានបុរស4នាក់ដែលគាត់ជំនាញក្នុងការបាញ់ធ្នូអញ្ចឹងបុរសម្នាក់នៅក្នុងចំណោមអ្នកទាំង4ហ្នឹងគាត់ឈរនៅប្រឡោះក្តារនេះមានបុរសម្នាក់ណាគាត់ចង់សាកសមត្ថភាពរបស់គាត់ដែរគាត់ហ្នឹងក៏ជាអ្នករត់លឿនដែរដែលគិតថាបុរសទាំង4ហ្នឹងមានកម្លាំងខ្លាំងហេតុចឹងបើកម្លាំងខ្លាំងធ្នូនឹងក៏ខ្លាំងក៏ធ្ងន់ចឹងល្បឿនរបស់ព្រួយនឹងក៏មិនធម្មតាដែរហើយព្រួយគ្រាប់ព្រួយនឹងមិនធំទេគ្រាប់ពួនវាតូចនឹងហើយល្បឿនវាខ្លាំងហើយអ្នកដែលទៅយកនឹងគឺរត់ទៅចាប់ហ្នឹងហើយចឹងញោមគិតមើលថាវាលំបាកណាលំបាកចាប់ទេថាលំបាកអាលំបាកមើលឃើញហើយរត់ទៅចាប់ហ្នឹងក៏វាមិនងាយទៀតហ្នឹងហើយមិនមែនក្វែងធម្មតាណានេះយឺតព្រួញហើយរត់ទៅចាប់ហ្នឹងអញ្ចឹងក៏គិតថាអញនឹងចាប់ណាគ្រាប់ព្រួញក្នុងទិសទាំង4មិនទាន់ធ្លាក់ដល់ដីនៅឡើយអាត្មាអញនឹងចាប់យកឲ្យបានមិនមែនចាប់យកតែមួយណាញោមណាបាញ់ដំណាលគ្នាទៅទាំង4ឈរក្នុងទិសហ្នឹងហើយចាប់គ្រាប់ព្រួញទាំង4ក្នុងល្បឿនដែលលឿនហ្នឹងរត់ទៅចាប់ទាំង4គ្រាប់មិនឲ្យធ្លាក់បរន្តតែម្នាក់តែអ្នកបាញ់4នាក់ហ្នឹងហើយញោមគិតមើលតើជារឿងងាយស្រួលទេបើញោមអាចធ្វើបានទេចាប់បានទេណែ ជារឿងមិនងាយទេមនេភិក្ខុទាំងឡាយអ្នកទាំងឡាយសម្គាល់ហេតុដោយម្តេចបុរសដែលមានសន្ទុះនោះគួរនឹងនិយាយថាជាអ្នកប្រកបដោយសន្ទុះលឿនក្រៃលែងបានដែរឬទេណាញាតិញោមជួយឆ្លើយមើលបងសួរចឹងចាត់ទុកថាបុរសនឹងលឿនអត់ចាប់បានដល់ជ្រោះបាទញាតិញោមតាលឿនបងចាស់តើណាយល់ថាអត់លឿនទេទៀនម្ចាស់អត់លឿនទេមិនចឹងដែលលឿនមែនតើគឺចិត្តទៀនម្ចាស់ចង់យល់បងគ្រូចង់និយាយថាប្រពន្ធហ្នឹងយើងអាចយល់ថាលឿនបានដែរអញ្ចឹងអាបានពន្យល់បន្តទៅទៀតហ្នឹង
អត់តានធ្វើការប្រៀនបឹងធៀហ្នបឹងហើទយលេោកម្ចាស់យើងយល់ថាប៉ណ្ណឹងលឿនដែរទៀតលឿននលោេះកម្ចាស់គ្រូលឿយនើងមើលឃើញដេកថាលឿនមែនទេណាបួនអ្បនកួនបាញ់មនុស្សម្នាក់រត់ចាប់បានលឿនហើយណលាឿនលឿនខ្លាំងលឿនលឿនហើយអ្នកបាញ់ធ្នូហ្នឹងមិនមែនអ្នកបាញ់អ្នកអត់ចេះបាញ់ទេសិតតែអ្នកជំនាញទៀតសិតអ្នកខ្លាំងទៀតហ្នឹងហើយអញ្ចឹងមិនមែនអ្នកយឺតធម្មតារៀនបាញ់កូនក្មេងឬក៏អីតែមិនចេះបាញ់អីដែរទេអ្នកជំនាញហើយព្រះអង្គទ្រង់ត្រាស់សួរបែបនេះភិក្ខុក៏ឆ្លើយដូចញាតិញោមអញ្ចឹងដែរភិក្ខុក៏បានឆ្លើយប្រាប់ថាបើពិតព្រះអង្គដ៏ចម្រើនសូម្បីតែក្មាន់ធ្នូម្នាក់ដែលមានកម្លាំងមាំមួនបានសិក្សាដោយអ្វីបានសិក្សាស្ទាត់ក្នុងដៃបានសម្ដែងរួចហើយបាញ់សរទៅមិនទាន់ធ្លាក់ដល់ដីនៅឡើយបរោះដែលមានសន្ទុះចាប់យកសរនោះដែលគេគួរនឹងនិយាយថាជាអ្នកប្រកបដោយសន្ទុះលឿនដល់ក្រៃលែងណាស់ទៅហើយនឹងបាច់ពោលដល់ថ្វីដល់អ្នកកាន់ធ្នូដល់តែ4នាក់ហើយទៅចាប់គ្រាប់ធ្នូទាំង4បានទាំង4ទៀតមិនចាប់តែ1ទេបាទភិក្ខុនិយាយថាលើកអី14ព្រះអង្គលើកតែ1ហ្នឹងក៏ពិបាកចាប់ដែរវេទនានឹងចាប់ហើយនេះបរោះម្នាក់ទៅចាប់ទាំង4នាក់បាញ់ដំណាលគ្នាទៀតវាជារឿងលំបាកធ្វើអញ្ចឹងល្បឿនរបស់បរោះហ្នឹងខ្លាំងមែនតែនលឿនមែនតែនសន្ទុះព្រះអង្គណែបានក្រាបទូលព្រះអង្គអញ្ចឹងថាជារឿងលំបាកទៅហើយសម្បីតែម្នាក់ចុះតម្រាំ4នាក់ក៏កាន់តែក្រៃលែងទៅហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនីភិក្ខុទាំងឡាយសន្ទុះនៃបរោះនោះយ៉ាងណាសន្ទុះនៃព្រះច័ន្ទនិងព្រះអាទិត្យដែលលឿនជាងសន្ទុះបរោះនឹងទៅទៀតណាព្រះអង្គមិនថាអត់លឿនណាព្រះអង្គក៏ឯកភាពដែរថាលឿនប៉ុន្តែព្រះអង្គប្រៀបទៅទៀតថាប៉ុណ្ណឹងលឿនហើយប៉ុន្តែបើប្រៀបជាមួយល្បឿនដែលលឿនជាងបរោះនឹងទៅទៀតគឺដំណើរនៃព្រះច័ន្ទនិងព្រះអាទិត្យមនេភិក្ខុទាំងឡាយសន្ទុះនៃបរោះនោះក្តីណាក្តីព្រះច័ន្ទនិងព្រះអាទិត្យយ៉ាងណាសន្ទុះនៃទេវតាដែលស្ទុះទៅមុខព្រះច័ន្ទនិងព្រះអាទិត្យលឿនជាងសន្ទុះនៃព្រះច័ន្ទនិងព្រះអាទិត្យទៅទៀតហ្នឹងហើយហ្នឹងព្រះអង្គលើកបរោះនឹងលឿនក៏នៅដំណើរភាពលឿនហ្នឹងចាញ់ព្រះអាទិត្យហើយនិងព្រះច័ន្ទព្រះអាទិត្យព្រះច័ន្ទនឹងលឿនជាងបរោះនឹងទៀតណាហើយអ្នកលឿនជាងព្រះអាទិត្យព្រះច័ន្ទហ្នឹងព្រះអង្គលើកថាទេវតាណាច័ន្ទទេវបុត្រសូរ្យទេវបុត្រដែលនៅអាស្រ័យលើវិមានហ្នឹងចង់ហោះអាចលឿនជាងព្រះអាទិត្យព្រះច័ន្ទហ្នឹងទៅទៀតណាទេវតាឯហោះមកផែនដីហ្នឹងក៏មួយប្រព្រឹត្តតែប៉ុណ្ណោះគឺមកដល់ដីភ្លាមអត់យូរទេហ្នឹងគឺដំណើរហ្នឹងគឺព្រះអាទិត្យព្រះច័ន្ទហ្នឹងចឹងការប្រៀបធៀបមាន3ហើយអ្នកចាប់ធ្នូព្រះអាទិត្យព្រះច័ន្ទនិងទេវតាដែលអាស្រ័យនៅក្នុងព្រះច័ន្ទព្រះអាទិត្យនោះក្នុងមានវិមានរបស់គេនៅហ្នឹងណានឹងសន្ទុះនៃទេវតាទាំងឡាយដែលស្ទុះទៅអំពីមុខព្រះច័ន្ទព្រះអាទិត្យយ៉ាងណាអាយុរបស់សង្ខារទាំងឡាយរមែងអស់ទៅឆាប់រហ័សជាងសន្ទុះនោះទៅទៀតមនេភិក្ខុទាំងឡាយហេតុដូច្នេះក្នុងសាសនានេះអ្នកទាំងឡាយក៏បីសិក្សាយ៉ាងនេះថាយើងទាំងឡាយជាអ្នកមិនប្រមាថមនេភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសិក្សាយ៉ាងនេះចុះចាប់ប្រសូតហ្នឹង
ចឹងការឧបមា4ប្រភេទដែលព្រះសម្មាសម្ពុទ្ធបានឧបមានឹងចុងក្រោយព្រះអង្គលើកថាល្បឿនរបស់អាយុនៃសង្ខារធម៌ណាអាយុនៃសង្ខារធម៌លឿនជាងនោះណាហ្នឹងសន្ទុះសង្ខារធម៌ហ្នឹងគឺលឿនជាងនោះទៅទៀតណាអាយុសង្ខារាខៃយន្តិគឺលឿនគឺរហ័សណាសៃខតរាំងគឺថាលឿនជាងណាទេវតានឹងទៀតទេវតាហ្នឹងជាវោតតោសៃខតរាំងអាយុសង្ខារាខយន្តិគឺលឿនប្រៃលែងទៅតែម្ដងណាហើយមើលអត្ថកថាបន្តិចលោកបយលមកហ្នឹងដែលពាក្យថាតលហធម្មាតនុគហៈកតនុគហៈហ្នឹងប្រែថាអ្នកកាន់ធ្នូដ៏មាំគឺនាយក្មានធ្នូណាជាមេដឹកនាំក្នុងការកាន់ធ្នូហ្នឹងលោកប្រាប់ថាធ្នូដែលប្រើកម្លាំងធ្នូហ្នឹងណាដែលថាតលហធម្មាតនុគហៈកាន់ធ្នូដ៏មាំហ្នឹងមិនមែនធ្នូធម្មតាទេអត្ថកថាលោកបយលថាគ្រាន់តែធ្នូមួយហ្នឹងប្រើមនុស្ស2,000នាក់បានលើកធ្នូហ្នឹងរួចលើកធ្នូហ្នឹងមួយរួចមិនមែនធម្មតាមនុស្សសាមញ្ញធម្មតា2,000នាក់បានលើកធ្នូមួយហ្នឹងរួចណានឹងទៅហៅថាតលហៈធ្នូធ្នូធ្ងន់ធ្នូមាំដូច្នេះអ្នកដែលរៀនសិល្បៈហ្នឹងមិនមែនជំនាញក្នុងការបាញ់ទេទាំងកម្លាំងរបស់គាត់គឺជាកម្លាំងមនុស្សដ៏អស្ចារ្យទៅទៀតយើងគិតទៅមិនដឹងថាកម្លាំងគាត់ប៉ុណ្ណាទៅ2,000អ្នកបានលើកធ្នូគាត់មួយរួចព្រោះកម្លាំងសម័យព្រះអង្គហ្នឹងមានអ្នកខ្លាំងខ្លាំងមែនណាដោយអាជាតសតុអីហ្នឹងក៏កម្លាំងខ្លាំងដែរហ្នឹងហើយទឹកពន់ធុលសេនាបតីអីហ្នឹងធ្នូគាត់ឲ្យមនុស្សឈរ1,000នាក់គាត់បាញ់មួយធ្នូយឺតអត់ទាំងអស់កម្លាំងគាត់ផងមួយធ្នូហ្នឹងធ្លុះមនុស្ស1,000នាក់ឈរតម្រៀបជួរគ្នាហ្នឹងហើយអញ្ចឹងកម្លាំងរបស់មនុស្សសម័យនោះដូចលោកយាយវិសាខាស្មើដំរី5ព្រះអានន្ទក៏កម្លាំងស្មើនឹងលោកយាយវិសាខាហ្នឹងហើយនឹងអ្នកដតៃទៀតមិនមែនតែលោកយាយវិសាខាទេអ្នកដែលមានអាវហាលតាផ្សារហ្នឹងតើតែមានកម្លាំងខ្លាំងមាន3នាក់ហ្នឹងហើយអ្នកអាវបានអាវហ្នឹងហើយនឹងភិក្ខុក៏មានច្រើនព្រះអង្គដែរដែលមានកម្លាំងខ្លាំងខ្លាំងហ្នឹងហើយព្រះសម្មាសម្ពុទ្ធស្មើនឹងដំរី10,000កោដដំរីធម្មតាហ្នឹងអញ្ចឹងគឺខ្លាំងមែនទែនហ្នឹងហើយអញ្ចឹងយើងស្ដាប់មិញហ្នឹងស្ដាប់ធម្មតាអត់ទាន់មើលអត្ថកថាឃើញថាអេដូចជាធ្នូហ្នឹងដូចជាមិនទាន់អីអស្ចារ្យមកមើលអត្ថកថាមិនដឹងថាធ្នូហ្នឹងធ្នូដ៏ធំក្រៃលែងអញ្ចឹងមិនដឹងថាល្បឿននឹងប៉ុណ្ណាទេប្រៀបជាមួយនឹងសភាវដ្តសពថ្ងៃហ្នឹងក៏អាចប្រៀបបានក៏ភ្លើងមីស៊ីលអីអីហ្នឹងប្រហែលជាអាចទៅរួចឬក៏យន្តហោះល្បឿនលឿនហ្នឹងក៏មិនដឹងព្រោះវាធំដល់ម្លឹងនឹងហើយបុគ្គលដែលចាប់ហ្នឹងក៏មិនមែនមនុស្សធម្មតាមិនចាប់បានដែរតើមនុស្សហ្នឹងខ្លាំងជាងអ្នកបាញ់ធ្នូហ្នឹងទៀត
បានទៅរួចអញ្ចឹងល្បឿនជើងរបស់គាត់ហ្នឹងនឹងរត់ប្រហែលណាដែរដោយលក្ខណៈប្រភេទអង្គុលីមេលអញ្ចឹងណាដេញចាប់សេះដេញចាប់ដំរីអីអីបានរត់ដាក់ឈ្នះគាត់ទេអញ្ចឹងបុគ្គលដែលលើកធ្នូចាប់ត្រង់ធ្នូដែលមានខ្សែដែលធ្ងន់ប្រកបដោយធ្នូដែលមានលោហៈជាដើមលើកដងធ្នូឡើងឲ្យផុតពីដីមួយរយៈកូនសរឈ្មោះថាធ្នូដែលមានកម្លាំង2,000អ្នកលើកឡើងណាហើយដែលពាក្យថាបានសិក្សារៀនសូត្រជំនាញក្នុងការបាញ់ធ្នូហ្នឹងលោកពយល់ថាគឺអ្នកដែលរៀនបាញ់ធ្នូហ្នឹងសុខសិក្ខិតាអ្នករៀនហ្នឹងប្រើពេលរៀនបាញ់ធ្នូហ្នឹងអស់រយៈពេល12ឆ្នាំអ្នកថាជំនាញបាញ់ហ្នឹងគ្រាន់តែរៀនបាញ់ធ្នូហ្វឹកហាត់តែផ្នែកធ្នូប្រើដៃបាញ់ហ្នឹងអស់12ឆ្នាំណាកតហដ្ឋាជំនាញដៃជំនាញប្រើហ្វឹកហាត់ដៃហ្នឹង12ឆ្នាំហ្នឹងអញ្ចឹងទៅឈ្មោះថាជាអ្នកហ្វឹកហាត់ជំនាញដៃល្អហើយក្នុងការបាញ់ធ្នូគឺពួកហ្នឹងលោកពយល់ថាសម្រាប់ពួករាជតកូលដែលមានសមត្ថភាពបញ្ជូនកូនកូនទៅរៀនហ្នឹងសិតតកូនស្ដេចណាទៅរៀនមុខវិជ្ជាទាំងអស់ហ្នឹងហើយមានពេលរៀនដល់ដិតដល់បុរសដែលមានសភាពបែបនេះមិនធ្លាប់មានទេលោកថាបុរសដែលលឿនបែបហ្នឹងដែលចាប់ក្របហ្នឹងមានតែភិកច្រើនហ្នឹងមានតែលើព្រះពោធិសត្វប៉ុណ្ណោះហ្នឹងតែបានឈ្មោះថាជវនៈហង្សណាហង្សៈហ្នឹងពេលនៃស្ដេចហង្សមានសន្ទុះដ៏លឿនចឹងមានប្រភេទពួកពោធិសត្វហ្នឹងឯងហើយបានលោកលើកអំពីពពោធិសត្វណែនាំកូនធ្នូ4ហ្នឹងឯងដោយសារមាននិទានហ្នឹងហើយបានព្រះអង្គលើកមកហ្នឹងមិនមែនចេះតែឧទាហរណ៍ដោយมันមានរឿងជាក់ស្ដែងថាដែលមានបរិសណាខ្លាំងចឹងក៏ព្រះអង្គបានលើករឿងក្នុងអត្ថកថាហ្នឹងបានលើកណាគ្រានោះបងប្អូនប្រុសរបស់ពពោធិសត្វហ្នឹងប្រាប់ថាបងប្រុសពួកយើងនឹងរត់ប្រណាំងជាមួយនឹងព្រះអាទិត្យនឹងក្នុងពជាដកមួយហ្នឹងបានលើកណាកាលនោះព្រះអង្គជាព្រះពោធិសត្វហ្នឹងមានបងប្អូនសិទ្ធអ្នកប្រកាយរត់ដូចគ្នាចង់រត់ប្រណាំងជាមួយព្រះអាទិត្យពពោធិសត្វពោលថាព្រះអាទិត្យលឿនណាស់ពួកយើងមិនអាចរត់ប្រណាំងជាមួយព្រះអាទិត្យបានទេក៏បងប្អូនហ្នឹងក៏ពោលយ៉ាងនេះយ៉ាងនោះទៅដល់3ដងថាអត់ទេសាកមើលទៅពោលជា2ដងជា3ដងណាគិតទៅថានឹងទៅនៅក្នុងថ្ងៃមួយទៅហៅទៅកាន់ភ្នំយុគន្ធរព្រះពោធិសត្វសួរថាបងប្រុសយើងទៅណាកាលគេឆ្លើយថាទៅប្រណាំងជាមួយព្រះតេតិបគិតថាអ្នកមានតបៈនិងវិនាសអាណិតបងប្រុសទាំងពីរខ្លួនឯងទៅទៅក្នុងសំណាក់របស់ពួកបងប្រុសទាំងពីរគ្រានោះព្រះតេតរះឡើងបងប្អូនទាំងពីរអ្នកក៏ហើរទៅកាន់អាកាសនឹងនិយាយពីរឿងហង្សទេនិយាយពីហង្សព្រះពោធិសត្វណាប្រើកម្លាំងគ្រានោះព្រះតេតរះឡើងបងប្អូនទាំងពីរហើរទៅកាន់អាកាសពំពេលដែលព្រះតេតរះឡើងឯងពោធិសត្វហើរទៅជាមួយនឹងបងប្រុសទាំងពីរបណ្ដាបងប្អូនទាំងពីរនោះ
ម្នាក់មិនទាន់ទៅដល់វេលាបរិភោគអាហារក៏កើតភ្លើងក្នុងចន្លោះស្លាបហើយទៅហៅបងប្រុសប្រាប់ថាខ្ញុំមិនអាចដូច្នេះព្រះពោធិសត្វលួងលោមបងប្រុសនោះថាកុំខ្លាចឡើយឲ្យបងប្រុសចូលទៅក្នុងចន្លោះស្លាបមន្តោបងសេចក្តីខ្វល់ខ្វាយក៏ប្រាប់បងទៅចុះបងប្រុសទាំងពីរហាទៅគណៈវេលាបរិភោគភ្លើងតាំងនៅក្នុងចន្លោះស្លាបទៅពោលយ៉ាងនេះដូច្នោះទៅព្រះពោធិសត្វបានធ្វើយ៉ាងនោះនឹងប្រាប់ថាទៅចុះឯរឿងនេះវាវែងឆ្ងាយមែនណាលើរឿងចាប់ធ្នូ4នាក់នឹងវែងឆ្ងាយទៀតណាណាខ្ជិលអាងវែងមិនវែងប្រមាណទេណាលើកពីរឿងការចាប់ធ្នូចាប់អីចឹងមកព្រះពោធិសត្វណាបានធ្វើការហាប្រណាំងជាមួយព្រះអាទិត្យមិនជាឈ្នះអីទេណាព្រោះល្បឿនព្រះអាទិត្យនៅតែលឿនហ្នឹងប៉ុន្តែកម្លាំងហ្នឹងខ្លាំងមែនណាអាចហាទៅប្រណាំងណាមិនដល់ល្បឿនមែនប៉ុន្តែលឿនហើយរហ័សនឹងចឹងហើយបានតទៅនឹងលើកចុងក្រោយនឹងទៅដល់នាំស្ដេចហង្សនាំពួកខ្មាន់ធ្នូ4នាក់ធ្វើទៅសរខឿនត្រង់កណ្ដាលចង់វាស់វែងជាមួយនឹងបរោះចង់វាស់វែងជាមួយខ្មាន់ធ្នូទៅទៀតហើយបានលើកអំពីនេះខ្មាន់ធ្នូ4នាក់នឹងឈរទាំង4ទិសបែរមកទៅកាន់ទិសទាំង4បាញ់កូនធ្នូម្ដងគ្រាប់ម្ដងមួយគ្រាប់ណាក្នុងទិសទាំងមួយនឹងបាញ់ដំណាលគ្នាប្រាប់គ្នាឲ្យស្រេចឲ្យខ្លួនឯងក៏ហៅទៅព្រមនឹងកូនធ្នូដែលបាញ់ចេញនឹងណាត់គ្នាខ្លួនឯងនៅកណ្ដាលពេលដែលធ្នូបាញ់ទៅនឹងទៅចាប់ធ្នូនឹងឲ្យបាននឹងចឹងនឹងក៏មានរឿងព្រះពោធិសត្វដែលធ្លាប់កើតជាហង្សនឹងក៏ព្រះអង្គប្រើកម្លាំងហោះទៅចាប់ធ្នូដូចជាការឧបមារឿងនឹងដែរអញ្ចឹងហើយបាននៅក្នុងនឹងព្រះអង្គសម្ដែងអត្ថកថាលើកពីនិទានដែលកំណើតព្រះពោធិសត្វមួយធ្លាប់កើតជាហង្សដែលមានល្បឿនហើរចង់ទៅប្រណាំងមួយព្រះអាទិត្យរហូតទៅសាកជាមួយអ្នកខ្មាន់ធ្នូទាំង4អ្នកនឹងហោះទៅសន្យាទៅចាប់នឹងចឹងហើយអ្វីដែលយើងអាត្មាចង់ផ្ដោតទៅលើការពន្យល់កន្លែងនេះអត្ថកថាលោកពន្យល់អំពីល្បឿនរបស់ព្រះទឹកល្បឿនរបស់បុរសឯទាំងអស់នោះហើយក៏លើកអំពីពួកទេវតានឹងពួកអាកាសទេវតាដែលមានឧសានមានស្រះបោក្ករណីនឹងចង់ងូតទឹកក្នុងទីនោះចង់ទៅងូតទឹកចង់ទៅកសាលក្នុងឧសានណាមួយគឺក៏គាត់ទៅនឹងបានដោយលឿនរហ័សហ្នឹងហើយលឿនជាងដំណើរនៃព្រះអាទិត្យទៅទៀតនឹងហើយចំណែកបទថាយុសង្ខារាគឺសំដៅយករូបជីវិតិន្ទ្រីប៉ុន្តែរូបជីវិតិន្ទ្រីអស់ទៅរហ័សភាពលឿនរហ័សជាងទេវតានោះទៅទៀតតែនរណាណាមិនអាចនឹងដល់ដឹងដល់ការបែកធ្លាយរបស់អរូបធម៌បានអត្ថកថាបានបញ្យល់អំពីដែលព្រះសម្មាសម្ពុទ្ធសំដែងអាយុសង្ខារក្នុងទីនេះលោកសំដៅយករូបជីវិតិន្ទ្រីទេហ្នឹងហើយដែលយើងវាស់វែងម្សិលមិញហ្នឹងយើងឃើញថាខណៈរបស់រូបមួយខណៈរបស់ចិត្តមានរហូតដល់17ចាខណៈចិត្ត17ហ្នឹងជាខណៈរបស់នាមធម៌គណៈរូបធម៌មានតែមួយប៉ុណ្ណោះអញ្ចឹងឯងបាននៅក្នុងប្រសូតហ្នឹងលោកបានសម្ដែងថាបើនិយាយអំពីរូបធម៌ណាអាយុសង្ខារក្នុងទីនេះលោកសម្ដែងយករូបជីវិតិន្ទ្រីគ្រាន់តែរូបធម៌មួយហ្នឹង
ក្រៃលែងជាងដំណើររបស់ទេវតាទៅទៀតលោកថាមិនបាច់និយាយទៅដល់នាមធម៌ទេណាមិននិយាយដល់នាមធម៌ដែលជាចិត្តចេតសិកហ្នឹងលោកថាមិនបាច់ពោលទេព្រោះដំណើររបស់នាមធម៌នេះណាការបែកធ្លាយនិងការរលត់ហ្នឹងវាមានសភាពលឿនក្រៃលែងណាស់មិនបាច់និយាយលោកថាមិនបាច់និយាយវាលឿនពេករហូតដល់ក្នុងប្រសូតសាមញ្ញបិដក40ព្រះអង្គថារាល់ការឧបមាអត់បានណាចឹងបើប្រៀបល្បឿនរបស់រូបរូបនឹងនៅតែលឿនជាងទេវតាតែបើប្រៀបនាមធម៌រូបមួយគណៈនាមធម៌ដល់17ដងហ្នឹងហើយយ៉ាងខុសគ្នាឆ្ងាយហ្នឹងគឺប្រសូតអត់បានបញ្ជាក់ទេតែក្នុងមេរៀនអភិធម្មបានបញ្ជាក់ទៅលើអាយុរបស់នាមធម៌10រលត់17រូបធម៌រលត់1ហ្នឹងចឹងតើនេះញញោមយល់បានក្នុងសក្តីហ្នឹងទេរស់លំយ៉ាក្រុងទូជាអត់ដឹងល្បឿនមែនមែនល្បឿនបោះនាមល្បឿនវាស់លែងបានគាត់តែលោកលើកថារូបធម៌មួយហ្នឹងវាលឿនណាស់ទៅហើយលឿនជាងទេវតាទៅទៀតដល់នាមក្រៃលែងជាងហ្នឹងដែលបានប៉ូលសាមញ្ញគ្រាន់តែផ្ទាត់មួយម្រាមដៃសោះសែនកោតនេះយើងមើលពីក្រៃលែងអញ្ចឹងបានព្រះអង្គសាមញ្ញតញ្ញាណព្រះអង្គថាបបាក់ឧបមាហ្នឹងគឺវាអញ្ចឹងតែថាថានឹងដីកាទាំងឡាយប្រាប់ត្រឹមតែមកផ្ទាត់កញ្ចក់ដៃសោះហ្នឹងហ្នឹងហើយហូតដល់សែនកោតណាសែនកោតខណៈមែនតិចទេនឹងគឺឧបមាប៉ុណ្ណឹងអញ្ចឹងញោមរាល់ល្បឿនលឿនណាដែលលឿនជាងគេគឺញោមឆ្លើយថានាមធម៌ត្រូវហើយរូបនាមធម៌លឿនជាងរូបធម៌ហ្នឹងតោះឥឡូវយើងការឧបមាប៉ុណ្ណឹងតទៅទៀតនៅក្នុងការចែកវិថីចិត្តដែលយើងត្រូវសិក្សាហ្នឹងនៅក្នុងវិថីចិត្តមានចែកធំធំជាពីរទៅទៀតធំធំជាពីរគឺមានកាមវិថី1និងអបនាវិថី1ណាអញ្ចឹងលេខ1នេះគឺកាមវិថីអញ្ចឹងកាមវិថីមានពីរគឺយើងសិក្សាពីបញ្ញទ្វារវិថីវិថីចិត្តតាមបញ្ញទ្វារមโนទ្វារវិថីវិថីចិត្តតាមមโนទ្វារណាអញ្ចឹងកាមវិថីអញ្ចឹងយើងក្តោបវិថីទាំងអស់ដែលយើងត្រូវរៀនហ្នឹងមានតែពីរធំធំហ្នឹងឯងហ្នឹងឯងធំបំផុតឯហ្នឹងអត់មានចែកជាសង្ខៈសង្ខៈដោយនៅក្នុងបរិឆេទទី3បកណ្ណកសង្ខៈឯហ្នឹងយើងចែកធំធំឯហ្នឹងអត់ទេចែកជាវិថ័យមានតែពីរកាមវិថ័យអបនាវិថ័យហើយកាមវិថ័យមានពីរពីរហ្នឹងយើងនឹងចែកវិថ័យចិត្តមួយមួយទៅមានអីខ្លះទី2គឺអបនាវិថ័យ
ហ្នឹងហើយចឹងអបនាវិថ័យហ្នឹងក៏មានពីរដែរចែកដែរតែមិនមែនចែកបញ្ញទ្វានិងមโนទ្វាទេលោកចែកលោកិយវិថ័យនិងលោកុត្តរវិថ័យព្រោះអបនាវិថ័យហ្នឹងយើងសិក្សាអំពីពួកឈាននិងលោកុត្តរៈណាតើតោងនឹងមហាកតចិត្តនិងលោកុត្តរចិត្តនឹងថាអបនាវិថ័យយើងចែកអស់កាមវិថ័យយើងចែកនៅក្នុងកាមាវិរៈចិត្ត54ដួងនឹងឯងយើងសិក្សាក្នុងចិត្ត54ដួងនឹងក្នុងវិថ័យមួយមួយនឹងក្នុង54មានចិត្តណាខ្លះបដិសន្ធិចិត្តរបស់បុគ្គលណាខ្លះណាខ្លះយើងសិក្សាទៅនៅក្នុងកាមាវិរៈចិត្តទេហ្នឹងហើយយើងរៀនពីចិត្តរបស់យើងមុនពួកយើងនៅក្នុងកាមវិវិថ័យតទៅពីហ្នឹងទៅយើងរៀនចិត្តរបស់ព្រះរិយបុគ្គលឬក៏ឈានលាភីបុគ្គលតែបុគ្គលដែលបានសម្រេចឈានហ្នឹងលោកមានវិថ័យយ៉ាងម៉េចយ៉ាងម៉េចខ្លះយើងរៀនឲ្យស្គាល់ទៅហើយយើងគង់ទៅបានអាហ្នឹងទេបើមិនបានជាតិនេះក៏ទៅមុខទៅមុខទៀតដែលនឹងបានសម្រេចធម៌ត្រាស់ដឹងជាព្រះអរិយបុគ្គលណាឬក៏ញាតិញោមអ្នកបដិបត្តិសមាធិបានសមាធិទៅបានដល់ឈានអីអីហ្នឹងយើងមើលវិថ័យទៅកុំឲ្យច្រឡំគេថាគ្រូប្រាប់ថាអេអ្នកឯងដូចជាបានធម្មឈានហើយទុតិយឈានហើយយតតឈានហើយនឹងមានមកលប់ឃើញអ្នកគ្រូកម្មដ្ឋានណានៅខេត្តណាគាត់ឡាយតាម Facebook កូនសិស្សសួរពីការបដិបត្តិយ៉ាងទៅគាត់និយាយប្រាប់សភាវៈហៅថាបកសភាវៈណារៀបរាប់ទៅគាត់ប្រាប់ថាហ្នឹងហើយអ្នកមិញបានចតុតិឈានហើយអាត្មាស្ដាប់ចូលស្ដាប់គាត់បកកម្មដ្ឋានហ្នឹងកូនសិស្សសួរខ្លះគាត់ថាបឋមឈានខ្លះគាត់ថានៅបន្តិចទៀតបានអភិញ្ញាអីចឹងតែចឹងអ្នកគ្រូហ្នឹងកម្រិតមិនធម្មតាទេតែសំខាន់រឿងកូនអ្នកសិស្សអ្នកសួរអត់ដឹងថាខ្លួនឯងបានឈានសោះនេះដល់អ្នកគ្រូប្រាប់បានបឹងអានឹងមកពីអីមកពីអត់រៀនហ្នឹងហើយអត់រៀនទៅអត់រៀនទៅគ្រូថាចតុតក៏ចតុតតាមគ្រូគ្រូថាទុក៏ទុតិយឈានតាមគ្រូហ្នឹងឯងខលសួរអ្នកគ្រូតាមទូរស័ព្ទហ្នឹងហើយគយទៅឃើញសភាវៈឃើញចេះឃើញចោះដល់ណាដល់ណាអញ្ចឹងនៅក្នុងអបនាវិថ័យនេះយើងរៀនវិថ័យនៃការចូលឈាននៃការសម្រេចហ្នឹងមានវិថ័យយ៉ាងណាយ៉ាងណាហើយអ្នកដែលបានទៅជាឈានដល់លេភីបុគ្គលហ្នឹងលោកដឹងខ្លួនលោកដោយសមាបត្តិដោយឈានសមាបត្តិដោយការរងាប់នៅនិវរណធម៌លោកដឹងខ្លួនលោកដោយការគ្រប់សង្កត់កិលេសហ្នឹងបានដល់កម្រិតណាកម្រិតណាមានអង្គឈានសម្រាប់វោហហេតុអីមិនដឹងមុននឹងបានចូលទុតិយឈានមិនត្រូវឃើញទោសរបស់ធម្មឈានហើយពិចារណាអង្គឈានដឹងសព្វគ្រប់អង្គឈានមួយមួយបានបន្តទៅឈានមួយមួយទៀតហ្នឹងមានចាំបាច់ទៅសួរណាណាគឺដឹងច្បាស់ខ្លួនឯងតែម្ដងហ្នឹងហើយរឿងអត់សួរនេះមិនមែនតែសម័យព្រះសម្មាសម្ពុទ្ធត្រាស់ដឹងបានតរោសួរអ្នកអ្នកបានត្រាស់ទេអត់ទេសម័យព្រះពុទ្ធអត់ត្រាស់ដឹងក៏តបទាំងឡាយលោកមានដែរលោកដឹងដែរហ្នឹងហើយលោកដឹងថាបានដែរដឹងថាខ្លួនឯងបានឈានលោកមានចាំបាច់ទៅសួរណាមានគ្រូណាមកប្រាប់លោកលោកដឹងខ្លួនលោកតាំងពីសម័យថាតបឲ្យអីជាដើមលោកបានឈានតាំងពីមុនព្រះសម្មាសម្ពុទ្ធត្រាស់ដឹងទៅទៀតណាហ្នឹង
អ្នកបានគឺលោកដឹងខ្លួនលោកដែលមានដំណើររបស់ចិត្តនឹងត្រូវដឹងចឹងតែម្ដងព្រះអរិយបុគ្គលក៏លោកដឹងដែរតែបច្ចវេខណៈញៀនចឹងពីធំធំហ្នឹងញាតិខ្ញុំណាយើងរៀនឥឡូវនេះយើងចែកនៅក្នុងកាមវិថីមុនយើងសិក្សាកាមវិថីមុនហើយក្នុងនោះយើងសិក្សាពីបញ្ញទ្វារវិថីមុនមโนទ្វារចាប់បញ្ញទ្វារបានយើងចូលមโนទ្វារចឹងបញ្ញទ្វារពោលដល់វិថីមាន7មាន7ហ្នឹងគឺមានអវចនវិថី1បញ្ញត្តិវិញ្ញាណវិថី1សម្បតិឆានៈវិថី1សន្តិរណៈវិថី1វោធវណៈវិថី1ជវណៈវិថី1តតិយលម្អៈវិថី1ហ្នឹងហើយអញ្ចឹងដំណើររបស់ចិត្តដែលហៅថាវិថីហ្នឹងយើងលើកតែវិថីចិត្តណែចិត្តឡើងកាន់វិថីហ្នឹងយើងហៅថាវិថីចិត្តហ្នឹងយើងរាប់ពីអវចនៈមកយើងដកប្រវេអតីតប្រវេងប្រវេងកចលនៈនិងប្រវេងគុបឆេតៈ3ហ្នឹងជាណែមិនមែនជាវិថីទេជាវិថីមុតតចិត្តណែ ឬក៏បោលយទ្វាហៅថាទ្វារវិមុតបោលយវិថីហៅថាវិថីមុតតរួចចវិថីផុតវិថីមិនមែនជាវិថីចឹងក៏បានដែរចឹងយើងរាប់ចិត្តឡើងកាន់វិថីរាប់ចាប់អំពីអវចនៈចិត្តទៅចឹងទាំងអស់មាន7វិថីណាហ្នឹងហើយចឹងនៅក្នុងមួយគណៈហ្នឹងហៅថាមួយវិថីហ្នឹងបានមួយវិថីមួយវិថីហ្នឹងលោកប្រើពាក្យអញ្ចឹងថាមួយវិថីក៏បានមួយទៀតយើងអាចនិយាយគណៈចិត្តទាំង17ស្មើនឹងមួយវិថីក៏បានដែរហ្នឹងហៅថាមួយវិថីធំហ្នឹងក៏ពេលខ្លះយើងប្រើថាវិថីចិត្តមួយវិថីចិត្តហ្នឹងគឺសំដៅយកមួយវិថីចិត្តធំដល់មួយគណៈយើងយកគណៈចិត្តមួយមួយប៉ុន្តែគណៈចិត្តមួយមួយក៏អាចប្រើថាមួយវិថីបានដែរប៉ុន្តែដោយសារកុំឲ្យវាច្រឡំគ្នាច្រឡំមួយគណៈនិងមួយវិថីក៏លោកលើកថាមួយវិថីសំដៅយកគណៈចិត្ត17ដល់មួយគណៈសំដៅយកគណៈចិត្តមួយហ្នឹងហើយកុំឲ្យច្រឡំគ្នាតាមពិតប្រើបានណែតែយើងមិនប្រើនេះនៅក្នុងនេះលោករាប់អនអារាប់មួយគណៈមួយគណៈហ្នឹងជាមួយវិថីដែរលោកប្រើពាក្យអវចនៈវិថីបញ្ចវិញ្ញាណវិថីហ្នឹងមួយគណៈហ្នឹងមួយវិថីហើយអាហ្នឹងដោយសង្ខេបអញ្ចឹងដោយសង្ខេបយើងរាប់បាន7បើយើងរាប់ចតុប្បាទដោយពិសដាហ្នឹងហើយអតោពោលដោយចតុប្បាទពោលដោយចតុប្បាទមានន័យថាការកើតឡើងរបស់ចិត្តម្ដងម្ដងតែម្ដងវាមាន14ក្នុងនោះយើងរាប់ដោយក្នុងមួយវិថីហ្នឹងវាមាន14ដួងបើរាប់ដោយចិត្តហ្នឹងមាន14ដួងពាក្យថាចតុប្បាទហ្នឹងនិយាយការកើតឡើងរបស់ចិត្តហ្នឹងក្នុងមួយវិថីហ្នឹងមានប្រមាណដួងនឹងហៅថាចតុប្បាទដែរណាយើងរាប់បញ្ញទ្វារវចនៈចិត្តមួយដួងទ្វិបញ្ញវិញ្ញាណចិត្តមួយដួងសម្បតិឆានៈមួយដួងសន្តិណៈមួយដួងវោធវណៈមួយដួង
និវ័នចិត្ត7ដួងតតិលាមណៈ2ដួងចាព្រោះនៅក្នុងមួយវិថីវាកាត់ម្ដងបានតែម្ដួងប៉ុន្តែដល់ជីវ័នច្រើនជាងគេដោយសារវាកាត់7គណៈអញ្ចឹងក្នុងមួយគណៈម្ដួងក្នុងមួយគណៈម្ដួងរហូតដល់7ដួងតតិលាមណៈជាទូទៅមិនដែលកាត់ម្ដួងទេអម្ដងទេវាកាត់2ដងគឺ2គណៈអញ្ចឹងសរុបទៅ2ដួងអញ្ចឹងយើងបូកបញ្ចូលគ្នាមកតាំងអំពីបញ្ចទ្វារវចនៈរហូតមកដល់តតិសរុបទៅ14ប្រវាងអត់យកទេព្រោះប្រវាងមិនមែនជាវិថ័យយើងពោលនេះយើងពោលពីវិថ័យចិត្តអញ្ចឹងយើងអត់រាប់ប្រវាងទេចង់រាប់ក៏បានណាបើគ្រប់17វាត្រូវរាប់ប្រវាងនឹងឯងតែយើងរាប់តែវិថ័យអានេះវាមេរៀនភ្ជាប់គ្នាភ្ជាប់ពីរឿងពាក្យវិថ័យមកទេណាអំពើណែតាន់បាននេះណាញោមអត់អីទេអត់តាន់លើកដៃតបបានចាស់ត្រូវតែអាបញ្ចទ្វារវិថ័យគណៈសមអាកាសអាបញ្ចទ្វារវិថ័យពោលដោយវិថ័យ7ហ្នឹងថាបានគេរាប់ជីវ័ន7ខណៈយត្តមួយចាស់ក្រមូលហេតុអ្វីចាស់ក្រជីវ័ននៃចិត្តมันមាន7គណៈ7គណៈมันមានចិត្ត7ដួងយោបើដួងតែក្នុងអាវិថ័យខាងមុខហ្នឹងអាជាម្នាក់វិថ័យនឹងយកតែមួយចាក្រោមួយសតដល់ពេលនេះយក7ដល់ពេលស្មើនឹងចិត្ត7ដួងអមូែនឯងគណាយមួយលដួឡងើយវាចាកើតក្រ7ោដងគណាយលឡើយចាក្រោដោយសារគណាភ្លេចមើលអកតុយវិថ័យហើយនឹងចិត្តគណាអបគុណចាក្រោនេះអង្គពោដែលចិត្តទៅបាននិយាយពីចិត្តហ្នឹងបាទអញ្ចឹងយើងបន្តទៅទៀតណែនេះលោកប៉ូលមិញហ្នឹងប៉ូលចតុបាទ14ហ្នឹងប៉ូលដោយសង្ខេបទេណែប៉ូលដោយចតុបាទដោយពិស្ដាវិញមាន54ព្រោះយើងដែលនឹងត្រូវសិក្សាកាមវិថីហ្នឹងគឺយើងសិក្សាចិត្ត54ដួងនេះឯងយើងរៀនក្នុងចិត្ត54ដួងឥ ឡូវយើងមើលបញ្ញត្តិវិរិវចនៈ1ដួងទ្វិបញ្ញវិញ្ញាណចិត្តមាន10ដួងណានេះមិនមែនមួយគណៈឯណាណាអញ្ចឹងយើងរាប់យើងអាចរាប់សរុបអញ្ចឹងបានព្រោះនៅក្នុងវិថីក៏លោករាប់សរុបដែរនៅក្នុងវិថីខ្លះលោករាប់ណាវិថីខ្លះលោករាប់សរុបន័យថាកាមយវ័ន29លោកដាក់29អញ្ចឹងមកក្នុងវិថីហ្នឹងមានន័យថាលោករាប់តែមួយវិថីប៉ុន្តែលោករាប់អង្គធររហូតដល់ចិត្ត29 29តាមសំគូអញ្ចឹងមានន័យថា29ហ្នឹងយើងនិយាយទៅដល់បុគ្គលណាខ្លះមានន័យថាបតិជនក៏កើតវិថ័យនឹងបានបរិយៈក៏កើតវិថ័យនឹងបានណាគុលណាក្នុងតជន4ពួកហ្នឹងកើតក្នុងវិថ័យហ្នឹងតែមួយដូចគ្នាណាអញ្ចឹងទៅហើយពេលខ្លះលោកដកព្រះអរហន្តចេញលោកលើវិថ័យហ្នឹងលោកដាក់ទោសៈចីវ័ន2អញ្ចឹងទៅ
ចឹងក៏តាមសមគួរចឹងតែនឹងនិយាយទៅអាចនឹងមិនយល់ប៉ុន្តែចាំចូលទៅវិថីទៅបានយល់ណាចឹងសម្បត្តិឆន្ទៈលោកដាក់ពីរចឹងមកណាមានពីរដួងនឹងយើងនិយាយសរុបឯងហើយលោកបើយើងនិយាយសរុបចឹងអារម្មណ៍ក៏សរុបដូចគ្នាដែរណាថាតែយើងនិយាយសម្បត្តិឆន្ទៈពីរអារម្មណ៍ក៏ពីរពីរអត្ថារម្មណ៍និថារម្មណ៍សន្តិណៈ3ក៏អារម្មណ៍2ឬក៏ដាក់អារម្មណ៍3ថែមតិអត្ថារម្មណ៍អីក៏តាមនឹងទៀតទៅយើងនិយាយអារម្មណ៍3ក៏បានពុទ្ធវណៈកាមជីវ័នតតិលម្បនៈ10 11អញ្ចឹងសរុបទៅចាញ់អត់ញោមចាញ់54អត់ចាញ់ចាស់ក្រោយចាញ់ហើយមានខ្វះណាម្ដងអត់អត់ខ្វះផងចាស់ក្រោយមានតែលើសរាប់ទៅមានលើសលោកចាស់លើទៀនរាប់ទលៅាលំើសវិញហ្នឹងហើយលើតាទីលំប៉ណៈ11លោកលចំាស់អានេះបើយើងដាក់កំឲ្យលើសយើងដាក់តែ8បានហើយនេះកណាលោកចាស់ទៀនកែដាក់8មកចឹងកុំឲ្យមអើលបាយចាំសន្តរណៈបាយើចាស់គ្រូព្រោះឯខាងលើមានហើយហ្នឹងហើយមកយកទៀតហើយដាក់ទៀតលាទៀតលំប៉ណៈណាពីខុនវិញចាស់បាយកណាចាស់គ្រូតាក់ទី8ហ្នឹងបានន័យថាមហាវិបាក8ដងចាស់គ្រូហ្នឹងហ្នឹងហប៉ើុយន្បើតែតាក់ទីខាងលើមាន3ដងហើយអាត្មាដាក់11ហ្នឹងអាត្មាកិនចេះហើយលោកញាតិញោមរាល់តាទីអត់ឃើញតាទីធម្មតា11វាបាត់តាណាតាមពិតវានៅក្នុងសន្តិអញ្ចឹងបើយើងរាប់យើងកុំឲ្យរាប់លើសយើងរាប់អា8ក៏បានយើងដាក់11ក៏ដាក់ចុះប៉ុន្តែយើងកាត់អាខាងលើទៅអញ្ចឹងណាព្រោះសន្តិនិងតាទីវាចិត្តដួងតែមួយតែវាធ្វើកិច្ចខុសគ្នាណាគណៈធ្វើសន្តិសន្តិគណៈធ្វើតាទីតាទីអញ្ចឹងណាតែបញ្ញុំដាក់អញ្ចឹងឲ្យលោរាប់ទៅវាឃើញលើសចិត្តហើយក៏ដាក់11ដែរតែម៉េចអីដាក់11ដូចល្អជាងលោកចាស់បានទាំងអស់ដាក់អញ្ចឹងក៏បានដែរចាស់ក្រុម8ដួងដឹងអាមហាបាឲ្យព្រោះឯសន្តិណៈខាងលើ3ឯណោះអត់អីយល់បានចាស់ក្រុមណាណាចាស់លុបចាស់លុបឡើង11ក៏យល់បាន8ក៏យល់បានណាហ្នឹងណឯងាចឹងញោមមិនលុបក៏បានលុបក៏បានអត់អីទេឲ្យតែយល់ឲ្យតែយល់គ្នាណាតោះឥឡូវយើងចេះហើយតែប៉ុណ្្នឹងឯងណាញោមមើលក្នុងវិថីបើសិនជាអត់យល់ញោមមើលកន្លែងក្រោយក្រោយនេះរៀបរាប់ឈ្មោះចំនួន7នៅក្នុងវិថីមួយមួយអស់ហើយមើលតែប៉ុណ្ណេះយល់ដោយយល់វិថី7ទាំងអស់ហ្នឹងអត់មានពិបាកទេវាស្គាល់អង្យគល់ធម៌ហើយហ្នចឹាក់ក្រុមប៉ុណ្ណឹងងឯងប៉ុណ្ណឹងរត់នៅក្នុងខួរក្បាលកណាប៉ុណ្ណឹងញោមជន់ហេងស៊ីផុយហ្នឹងស៊ីផាយចាក់ក្រុមចាក់ភេទដូចទេឡើយចាក់ក្រុមតាញោមចន្ទថេនលើកដៃមានអីលោកចាស់នៅក្នុងនេះខ្ញុំកណាហត់ទៅឃើញមានមនោទ្វារីផងទៀតបាត់មនោទ្វេរវចនៈមកួយណាយោវោថាវណៈចិត្តោ
បុត្របណៈឃើញដាក់តែម្ដងអមមានតែមួយតែបុត្រមាបនណៈតនែឹងមួយតាហ្នឹងមនោទ្វារហ្នឹងហើយអ្នកបេពងរៀនបัญចទ្វារតែញោមមិនរៀនមនុស្សអូតែហ្នឹងហើយវឌ្ឍវណ្ណៈនឹងមនោទ្វារចិត្តដូចតែមួយតាដែលយើងរៀនហ្នឹងពងនិយាយបញ្ញទ្វារយើងអត់និយាយមនោទ្វារទេបើយើងនិយាយមនោទ្វារត្រូវដកទ្វិបញ្ញាត្រូវដកសម្បទាចិនដកសន្តិដកវឌ្ឍៈចេញទាំងអស់ហ្នឹងយើងចាំដល់មនោទ្វារយើងនិយាយរឿងមនោទ្វារមួយវគ្គទៀតអានេះនិយាយពីបញ្ញៈទ្វារមាន54អព្ភុសដាចឹងរូបមន្តធំនៅតែនឹងឯងចេះតែប៉ុណ្ណឹងទៅមុខស្រួលនៅក្នុងបញ្ញទ្វារវិថីណាវិថីតាមបញ្ញទ្វារហ្នឹងប្រព្រឹត្តទៅរបស់វិថីចិត្តដូចម្តេចហ្នឹងឯហ្នឹងក៏ការប្រព្រឹត្តទៅហ្នឹងបាពលដោយគណៈណាចិត្តហ្នឹងវាមាន17គណៈហ្នឹងឯងហើយបពលដោយគណៈតូចគឺ3គណៈដូចមុនដែលបានរៀបហើយគឺបាតគណៈភិតគណៈនិងភង្គគណៈឈ្មោះថាគណៈចិត្ត1អញ្ចឹងគណៈចិត្ត1ហ្នឹងវាមានគណៈចិត្តតូច3ហ្នឹងហើយគណៈធំ17ហើយប្រព្រឹត្តទៅប្រព្រឹត្តទៅដូចខាងក្រោមហ្នឹងឯងនេះជាចម្លើយខាងក្រោមហ្នឹងឯងសួរថាប្រព្រឹត្តទៅយ៉ាងដូចម្តេចគឺប្រព្រឹត្តទៅ17ខណៈនឹងឯងនឹងថាជាការប្រព្រឹត្តទៅរបស់បញ្ញទ្វារទាំង17ខណៈនឹង1ណានេះក៏រាប់ឆ្អឹងឆ្អឹងនេះចាំនិយាយក្រងឆ្អឹងដែលត្រូវនិយាយចាំបងវងមូលនឹងញាតិញោមអត់ចេះមើលតាក្រោយនេះចេះទាំងអស់ហើយម្យ៉ាងទៀតរៀននៅក្នុងអហេតុកៈហ្នឹងក៏លំអិតលំអន់អស់ទៅហើយញាតិញោមប្រាប់រៀនណាហ្នឹងມັນជាលំបាកអីទេចឹងមិនថាបើយល់អហេតុកៈមកហ្នឹងឡើងវិថីនេះវាស្ងាយដល់ច្រានហ្នឹងហើយມັນថាងាយទាំងអស់ឯងគាត់ថាវាឧបការៈច្រានក្នុងការឆាប់យល់មួយអតីតប្រវាងប្រវាងដឹងអារម្មណ៍កន្លងហើយហ្នឹងហើយអតីតហ្នឹងណាដឹងអារម្មណ៍ដែលកន្លងហើយអារម្មណ៍អតីតនឹងឯងនឹងទៅហៅថាអតីតប្រវាងហើយ ទី2ប្រវាងកិច្ចចលនៈប្រវាងញ័រហាក់បីដូចជាការឧស្សាហៈណាលោកបញ្យល់ថាហាក់បីដូចជាការឧស្សាហៈហាក់បីដូចជាការសេចក្តីព្យាយាមហ្នឹងហើយនៅពេលដែលមានអារម្មណ៍មកប៉ះផ្ទប់ហ្នឹងហាក់បីដូចជាមានអីដែលធ្វើឲ្យសេចក្តីព្យាយាមហ្នឹងកើតឡើងហ្នឹងឡើងមកកាន់អារម្មណ៍ហ្នឹងតែម្ដងហៅថាប្រវាងកិច្ចចលនៈចលនៈហ្នឹងប្រែទៅញ័រហ្នឹងហើយវាមានការញ័ររបស់ប្រវាងមិនតិចនឹងទាំងទៅនឹងហៅថាប្រវាងញ័រញ័រក្នុងទីនេះគឺលោកពយល់ថាសំដៅដល់ការផ្លាស់ភាព
ការផ្លាស់ប្ដូរក្សាប្រវាំងហាក់បីដូចជាកន្លែងហ្នឹងមានអារម្មណ៍ថាលោកពយល់ថាការឧស្សាហ៍ហ្នឹងគឺដើម្បីសម្ដែងឲ្យអារម្មណ៍ចាស់ផ្លាស់ប្ដូរទៅគឺមានអារម្មណ៍កាមអារម្មណ៍កាមនិមិត្តអារម្មណ៍ឬក៏កតិនិមិត្តអារម្មណ៍ដែលខ្លួនទទួលអំពីភពមុនហ្នឹងហាក់បីដូចជាថាស្ទុះមកដើម្បីឲ្យដឹងអារម្មណ៍ហ្នឹងហើយឆាប់ផ្លាស់ប្ដូរទៅឆាប់រលត់ទៅឆាប់ដឹងអារម្មណ៍ហ្នឹងឲ្យហើយទៅហាលចូលទៅកាន់វិថីហាក់បីដូចចឹងណាតាមពិតប្រវាំងធម្មតាក៏វាមានក៏មានអ្វីនឹងហើយស្រេចដែរអមសក់លេបិទតាមពិតវាវាហាក់បីដូចជាអារម្មណ៍ទាំងអស់ហ្នឹងបើទោះជាមិនមានអារម្មណ៍មកកាន់វិថីក៏ប្រវាំងកចិត្តគេធ្វើការដឹងអារម្មណ៍កម្មកម្មមិគតិនិមិត្តពិភពមុនរបស់គេដែរទៅហើយប៉ុន្តែកន្លែងនេះលោកលើកថាហាក់បីដូចជាកើតកោឧស្សាហ៍ហ្នឹងគឺហាក់បីដូចជាថាធ្វើឲ្យលែងចាប់អារម្មណ៍ចាស់ហាក់បីដូចចឹងណាត្រូវប្រឡែងអារម្មណ៍ចាស់នឹងចោលតែឆាប់ប្រញាប់រលត់ដើម្បីចូលទៅកាន់អារម្មណ៍ថ្មីបដូរអារម្មណ៍ថ្មីមកកាន់កន្លងរបស់ខ្លួនមកកាន់កន្លងនៃចក្ខុមកកាន់កន្លងនៃវិថ័យញ័រហ្នឹងញ័រអញ្ចឹងណាញ័រដើម្បីប្រឡែងអារម្មណ៍ចាស់ណាឈប់ខ្វល់អារម្មណ៍ចាស់ទៅប៉ុន្តែប្រឡែងអត់បានទេខ្លួនឯងនៅតែទទួលអារម្មណ៍ចាស់ហ្នឹងណាតែហាក់បីដូចជាប្រាប់ថាអារម្មណ៍ចាស់ឈប់ទទួលឥឡូវហើយឥឡូវនេះដល់នាទីដែលត្រូវគឺធ្វើការជាមួយនឹងអារម្មណ៍ថ្មីម្ដងក៏ណាហាក់បីដូចអញ្ចឹងទេនឹងក៏ពីលោកបយលថាអញ្ចឹងណាពីព្រោះក្នុងគណៈពេលនោះមានអារម្មណ៍ប៉ះជាមួយប្រសាទរូបហ្នឹងហើយមានអារម្មណ៍ប៉ះជាមួយប្រសាទរូបហើយអញ្ចឹងមានន័យថាប្រតិកម្មរបស់អារម្មណ៍ណារូបធម៌ហ្នឹងវាចូលមកកាន់កន្លងហើយប៉ះជាមួយប្រសាទរូបមុន ហើយបានធ្វើឲ្យឡើងកាន់វិថីប្រភេទនេះហ្នឹងអញ្ចឹងបន្តទៅប្រវេងគុបិឆេទៈប្រវេងគុបិឆេទៈនេះមានន័យថាជាការកាត់នៅក្រសែប្រវាំងណាបល័យហ្នឹងលោកឲ្យឈ្មោះម្យ៉ាងទៀតថាប្រវាំងកសោតៈវោឈិនតិត្វាផ្ដាច់ក្រសែប្រវាំងគឺធ្វើក្រសែប្រវាំងឲ្យដាច់ឥតសល់ហ្នឹងបល័យហ្នឹងគឺធ្វើឥតឲ្យមានសល់ដាច់ទៅតែម្ដងនឹងបានលោកប្រាពាក្យថាដាច់ខ្សែប្រវាំងដោយមតិខ្លះលើកឡើងថាតាមពិតអាពីហ្នឹងពីរនេះប្រវាំងពីរនេះអាចឲ្យឈ្មោះតែមួយក៏បានដែរញោរបស់ប្រវាំងក៏បានដែរនេះនឹងដីកាចាណាណាមតិបស់ដីកាចាបើថាពីរហ្នឹងញោរដូចគ្នាទេញោរថាញ័រដូចគ្នាក៏បានស្មើគ្នាក៏បានចលនាដូចគ្នាក៏បានដែរហ្នឹងប៉ុន្តែដោយសារ
ពីមុនលោកប្រាតែប៉ុណ្ណឹងឯងចលនាដូចគ្នាប៉ុន្តែក្រោយមកទៀតក៏ដីកាចាលោកសន្មតឈ្មោះមួយទៀតណាមតិបើលោកលើកឡើងថាកន្លែងហ្នឹងគឺជាកន្លែងត្រូវផ្ដាច់ប្រវាំងឡើងកានវិថីអ่ะរលត់តែមួយគណៈនឹងទៀតចូលបញ្ញទ្វារហ្នឹងហើយចូលទៅដល់ទ្វារវិថីអ่ะហ្នឹងហើយអញ្ចឹងប្រវាំងហ្នឹងគួរតែឲ្យឈ្មោះវាថាផ្ដាច់ប្រវាំងទៅអញ្ចឹងលោកឲ្យឈ្មោះថាប្រវាំងគប់បឆេតៈណាប្រវាំងគប់បឆេតៈប្រែថាផ្ដាច់ប្រវាំងដាច់ខ្សែរបស់ហវាំងណាប្រវាំងកសោតាំងវោឈិនតិត្វាណាលោកបើយើងដាច់ខ្សែរបស់ហវាំងបឋាញ័រទាំងអស់ហ្នឹងវាតាមពិតលោកលើកថាញ័រដូចគ្នាហ្នឹងមានន័យថាស្ថានភាពចង់និយាយថាសភាវៈរបស់វាដូចគ្នាពីរហ្នឹងអត់មានអីខុសគ្នាទេមិនមែនមានន័យលក្ខណៈពិសេសខុសគ្នាអីទេអត់មានអីសំខាន់ទេពីរហ្នឹងធ្វើឲ្យចិត្តមានចលនាហាក់បីដូចកើតឧស្សាហ៍ដើម្បីឡើងកាន់វិថីណាហាក់បីដូចតែខ្ញុំឈប់ចង់គិតអាហ្នឹងទៀតដែរខ្ញុំចង់ដឹងរឿងថ្មីវិញចង់និយាយចឹងណាតែនិយាយរបស់ចិត្តវាត្រូវមានពីរខណៈអញ្ចឹងវាមិនអាចឈប់តែម្ដងទេណាវាត្រូវមានបន្តិចបន្តួចថែមទៀតមកគណៈអពីគណៈទៅអញ្ចឹងបានលោកឲ្យឈ្មោះកុបឆេតប្រវាំងកុបឆេតៈនេះមកនឹងនិយាយពីឯងលោកញោមឆ្ងល់ថាពីរហ្នឹងវាខុសគ្នាមិនអត់ខុសគ្នាទេដូចតែគ្នាទេនិយាយពីការទទួលអារម្មណ៍ក៏ដូចគ្នាហើយហ្នឹងសភាវៈចិត្តដូចគ្នាប៉ុណ្ណោះគាត់នឹងសន្មតថាកន្លែងហ្នឹងវាដល់ពេលដែលវាឈប់ហើយវាឈប់ដឹងអារម្មណ៍ចាស់ហើយវាត្រូវប្រគល់ឲ្យចិត្តដឹងអារម្មណ៍ថ្មីម្ដងអញ្ចឹងបានចូលទី4នេះបញ្ចទ្វារវចនៈរៀបរកអារម្មណ៍តាមបញ្ចទ្វារនឹងអញ្ចឹងគឺណានៅពេលហ្នឹងគឺរូបារម្មណ៍ដែលបានមកប៉ះផ្ទុបឯងឧទាហរណ៍រូបឬក៏សំឡេងឬក៏ក្លិនឬក៏រសឬក៏ផលិតពៈដែលបានមកប៉ះផ្ទុបណាឧទាហរណ៍បើរូបវាប៉ះផ្ទុបជាមួយនឹងចក្ខុប្រសាទទៅណាហើយសំឡេងក្លិនរសផលិតពៈក៏ប៉ះផ្ទុបតាមន័យដូចគ្នាទៅនឹងលោកប្រៀបឧបមាដូចសត្វបក្សីដែលហើរមកតាមអាកាសអញ្ចឹងហើរហើយក៏វាចុះទុំនៅលើចុងឈើរមែងប៉ះមែកឈើទាំងស្រមោលរបស់វាក៏ប៉ះផែនដីដែរការប៉ះមែកឈើនិងការផ្សាយទៅនៃស្រមោលហ្នឹងរមែងមានក្នុងគណៈតែមួយមិនមុនមិនក្រោយហ្នឹងហើយអត់មុនអត់ក្រោយទេមកប៉ះផ្ទុកជាមួយនឹងប្រសាទរូបអញ្ចឹងសត្វបក្សីមួយដែលគាត់ហោះហើរដល់អាកាសហ្នឹងគាត់ទៅទុំនៅលើចុងឈើណាតែធម្មតាទុំវាមានស្រមោលអញ្ចឹងយើងសួរថាស្រមោលមួយណាមុនមួយណាក្រោយគាត់ទៅពេលទុំពឹបស្រមោលមានប៉ះជាមួយផែនដីនឹងតែម្ដងណាលោកថាក្នុងគណៈផ្សាយទៅនៃសមោលរមែងមានក្នុងគណៈតែមួយមិនមុនហើយមិនក្រោយទេយ៉ាងណាមិញកាលបរូបារម្មណ៍ជាបច្ចុប្បន្នជាដើមឬក៏ពំលែងក៏ដូចគ្នាដែរណាលើកតែមួយមកដូចគ្នាទាំងអស់
ប៉ះផ្ទុបជាមួយនឹងប្រាសាទរូបដែលជាចក្ខុប្រាសាទជាដើមហ្នឹងណែនឹងមកប្រកាសនៅក្នុងមโนទ្វារដែលញាំងពវាំងអញ្ញោរមែងមានក្នុងគណៈតែមួយក៏មិនមុនមិនក្រោយដែរដូច្នេះតើមិនគួរគិតថាការញ័រតាមលំដាប់ដោយការកាន់យកញ័រដែលកាត់ព្រមណាជាធម្មនិយមព្រោះគណៈហ្នឹងវាមិនមុនមិនក្រោយគ្នាទេដូចសត្វបក្សីណាដែលមកទុំលើចុងឈើហ្នឹងដូច្នោះដែរណាអញ្ចឹងការមកប៉ះផ្ទប់គ្នាហ្នឹងគឺក្នុងគណៈតែមួយអារម្មណ៍ហើយនឹងហ្នឹងហើយអារម្មណ៍ហើយនឹងចិត្តពួកយើងនិយាយពាក្យអារម្មណ៍មានន័យថាជាទីត្រេកអររបស់ចិត្តជាទីត្រេកជាទីតោងរបស់ចិត្តអញ្ចឹងលោកប្រាប់ថាដូចជាស្រមោលហើយនឹងសត្វអញ្ចឹងដែលយើងធ្លាប់សួរថាតើអារម្មណ៍ហើយនឹងចិត្តណាកើតមុនអញ្ចឹងអញ្ចឹងនៅក្នុងហ្នឹងលោកពយល់ថាសភាវៈទាំងពីរហ្នឹងគឺដំណាលគ្នាបើសិនជាมันតន់ចិត្តទៅតោងយកអារម្មណ៍នឹងទេអារម្មណ៍នឹងមិនហៅថាអារម្មណ៍រូបណាដែលมันបានជាអារម្មណ៍របស់ចក្ខុវិញ្ញាណរូបនោះមិនហៅថារូបអារម្មណ៍ទីជារូបធម៌ធម្មតាដូចជាតុទូកៅអីផ្ទះសំបានបើញោមអត់មើលទេឧទាហរណ៍ថាញោមដាក់កញ្ចក់នៅក្នុងផ្ទះញោមអត់ទៅឆ្លោះកញ្ចក់ទេកញ្ចក់នឹងជារូបធម្មតាតែมันបានជារូបអារម្មណ៍នៃចក្ខុវិញ្ញាណទេក្រាន់តែញោមដើរទៅមុខកញ្ចក់កញ្ចក់នឹងបានជារូបអារម្មណ៍ពេលដែលញោមមើលកញ្ចក់នឹងណារួចក៏រូបរបស់ញោមនៅក្នុងកញ្ចក់នឹងអញ្ចឹងរូបនៅក្នុងកញ្ចក់នឹងជារូបអារម្មណ៍នៅពេលនោះណាខ្នើយក្រែកៅអីកៅអីដែលញោមយកទៅដាក់ចោលឬក៏សាឡុងដែលញោមយកទៅដាក់ចោលនៅក្នុងផ្ទះញោមអត់អង្គុយក៏អីនោះជារូបធម៌มันបានជាផោតតែពីអារម្មណ៍ទេញោមអត់ទៅមើលក៏អីហ្នឹងក៏ក៏អីហ្នឹងมันបានជារូបអារម្មណ៍នៃចក្ខុវិញ្ញាណដែរពេលដែលញោមចង់ទៅអង្គុយលើសាឡុងនោះសាឡុងប្រន្តដាក់គូតអង្គុយលើសាឡុងពឹបបានជាផោតតែពីអារម្មណ៍ផោតតែពីអារម្មណ៍ហ្នឹងมันមុនมันក្រោយលើកទៅថាអញ្ចឹងថាមុនក្រោយក្នុងគណៈហ្នឹងគឺតែមួយជាគណៈតែមួយជាមួយគ្នាណាលោកថាអត់មុនអត់ក្រោយដំណាលគ្នាណាព្រោះវាបង្កើតអារម្មណ៍នៅពេលដែលចិត្តដឹងជាអារម្មណ៍នៅពេលដែលចិត្តដឹងចិត្តមិនដឹងមិនជាអារម្មណ៍ណាអញ្ចឹងហើយពេលដែលប៉ះទប់ជាមួយនឹងប្រសាទរូបហើយក្នុងពេលហ្នឹងវាមានកម្លាំងនាំឲ្យទ្វារវិថីហ្នឹងបញ្ញាទ្វារហ្នឹងចាប់ផ្ដើមរាវរកហ្នឹងអវជ្ជនៈហ្នឹងប្រែថារាវរកហ្នឹងហើយណែលោកពយល់ថារាវរកហ្នឹងរាវមិនឃើញរាវហ្នឹងរាវអត់ឃើញបញ្ញាទ្វារហ្នឹងរាវអត់ឃើញណាញញមិនមែនឃើញណារាវអត់ឃើញអីទាំងអស់ឧបមាដូចយើងនៅក្នុងទីងងឹតចឹងស្រាប់តែឮសំឡេងអីធ្លាក់មកចឹងមានអារម្មណ៍ថាដូចជាមាន
ជញ្ជក់ឬក៏តកែគេយប់ឡើងនៅផ្ទះណារាវអត់ឃើញសោះវាដឹងអីតើតែចាប់ប៉ះតែមកបានដឹងថាអូអាហ្នឹងអីគេតកែហ្នឹងឯងអាត្មាចង្ការភ្ញាក់ភ្ញាក់កសែងទៅដប់ណាយទៅទៅដប់កសែងពេលសឹងដល់ពេលបើកកង្ហារទៅចង្ការអាកង្ហារហ្នឹងវាបក់បក់ទៅវាប៉ាងកសែងហ្នឹងប៉ះតែជាភ្ញាក់ទាំងយប់ហ្នឹងឯងតាមពិតបើកភ្លើងមកអត់មានអីផងតាមពិតកសែងសោះប៉ះនៅជាលហើយលហើយវាប៉ះកកិតនឹងជាភ្ញាក់ឡើងប្រលះស្មានណាស្អីមកណាភ័យហ្នឹងឯងនិយាយតាមពិតអត់មានអីទាំងអស់អញ្ចឹងដូចគ្នាអញ្ចឹងតែបញ្ញាទ្វារនេះរាវរករាវអត់ឃើញអីទាំងអស់ហ្នឹងឯងឡើងលោកប្រាប់ដែររាវហ្នឹងរាវអត់ឃើញអីទេពិចារណាទៅអត់ឃើញថានេះគឺជាអ្វីអត់ដឹងអីឃើញអីក៏មិនមែនលឺអីក៏មិនមែនប៉ុន្តែរាវរកណាអញ្ចឹងពាក្យថារាវមានន័យថាគ្រាន់តែរកតែអត់ឃើញអត់ឮអត់ដឹងអីទាំងអស់អញ្ចឹងថាបញ្ចទ្វារវចនៈនេះដឹងអីក៏អត់ដឹងបានអ្នកដែលដឹងនេះទី5នេះលេខ5ហ្នឹងបញ្ចវិញ្ញាណណាបសន្តังឧទាហរណ៍ថាបើឃើញណាទស្សនังបើឮអើបើអត់ទៅបើឃើញសវនังឮអញ្ចឹងទៅរហូតដល់ផស្សនังការប៉ះតុបតាមផលទៅពីរងឧទាហរណ៍ថាបសន្តังឃើញណាឃើញនឹងឃើញទៅចាក់ដោយខ្លួនឯងគឺឃើញដោយចក្ខុវិញវិញ្ញាណពីរដួងបើថាឮទស្សនកិច្ចទស្សនังឮសំឡេងអោះសវនังអត់ទៅនិយាយខុសទស្សនังក៏បានបសន្តังក៏បានឬក៏បសន្តังក៏បានឃើញសវនังលើខេយនังធំក្លិនសាយនังដឹងរសហស្សនังដឹងថោតតពៈកើណាកាយវិញ្ញាណក៏ដឹងឡើងតែអញ្ចឹងអ្នកដែលដឹងអ្នកដែលឃើញអ្នកដែលលើថាជាអ្វីគឺទ្វិបញ្ចវិញ្ញាណ10នឹងតទៅក៏សម្បតិឆានังទទួលរូបតាមដែលបានឃើញអារម្មណ៍ទាំង5ហ្នឹងឬក៏វិសយរូប5ឬក៏គោចរៈរូបហៅថាគោចរៈរូប7ហ្នឹងទៅណាវិសយរូប7ហ្នឹងមកប៉ះផ្ទុបហ្នឹងអញ្ចឹងទទួលរូបតាមដែលបានឃើញណាសម្បតិឆានังហ្នឹងលោកបយលថាដែលថាទទួលហ្នឹងក្នុងន័យម្យ៉ាងទៀតថាអត់ព្រមលែងណាសម្បតិឆានังមិនព្រមលែងមិនលះបង់ចោលជាការបញ្ជាក់អញ្ចឹងថាបើឃើញហើយខ្ញុំព្រមទទួលយកដោយមិនប្រឡែងរូបនឹងចោលអត់បោះបង់រូបអារម្មណ៍ដែលចក្ខុវិញ្ញាណឯងឃើញហើយខ្ញុំចាប់យកមិនព្រមប្រឡែងដោយឧបមាសត្វពស់ដែលវាឃើញកង្កែបដែលជាចំណីរបស់វាហើយវាឃើញហើយវាស្ទុះទៅខាំហើយវាអត់លែងវាថានឹងជាចំណីបានអញអត់ព្រមលែងទេណាតែឯងរើអីក៏រើទៅខ្ញុំអត់លែងបើអ្នកឯងចង់រួចខ្លួនតើអ្នកឯងក៏បង្ហាញខ្លួននៅខ្ញុំឃើញតែខ្ញុំឃើញខ្ញុំចាប់ហើយតែខ្ញុំឃើញខ្ញុំយកហើយហ្នឹងចឹងហ្នឹងឧបមាអញ្ចឹងណាបើថាដូច
ត្រូវចំណីឃើញចំណីរបស់វាហើយវាចាប់យកដោយមិនព្រមលែងអញ្ចឹងមានន័យថាវិបញ្ញាវិញ្ញាណទាំង10រូបសម្លេងក្លិនរូបផលតពៈហ្នឹងតើបានហើយសម្បតិឆានៈគេទទួលយកពាក្យថាទទួលយកហ្នឹងលោកបញ្យល់ថាក្នុងន័យថាអត់ព្រមប្រលែងវាចោលហ្នឹងទទួលហ្នឹងមានន័យអញ្ចឹង ដូចញាតិញោមគេឲ្យលុយអញ្ចឹងណាគេជូនលុយដាក់កប៉ាល់ផ្លុកចោលមិនលុយទៅបានហើយកាន់ហ្នឹងយកហ្នឹងត្រូវការហើយឬក៏លក់ដូរអញ្ចឹងតើឲ្យខ្ញុំហ្នឹងខ្ញុំយកហើយសន្តិរណៈនេះការបញ្យល់ពាក្យសន្តិរណៈពិចារណាអារម្មណ៍ណែសន្តិរិយមានាងប្រែថាពិចារណាអារម្មណ៍ឬក៏ពិចារណាដោយល្អណែមានន័យថានៅពេលដែលអារម្មណ៍មកប្រកបបុគ្គលក្នុងគណៈពេលហ្នឹងគឺពិចារណានឹងពិចារណាដោយល្អណែដោយការមើលអារម្មណ៍ហ្នឹងចាប់យកមិនព្រមលែងហើយយកមកពិចារណាថាវាជាអ្វីណឹងចារណាទៅក៏មិនទាន់ដឹងថាជាអ្វីឲ្យប្រកាន់ដែរបានវោថវណៈឬក៏វវដ្ឋានៈណាវវដ្ឋាបេតੰកំណត់ក៏បានវោថវណៈនឹងប្រែថាកំណត់ក៏បានកាត់ក្តីក៏បានកំណត់ក្នុងទីនេះគឺកំណត់ដោយល្អមិនឲ្យលាយចូលគ្នាហ្នឹងហើយនេះលោកបយលពាក្យថាកំណត់ហ្នឹងគឺអត់ឲ្យលាយចូលគ្នាអត់ឲ្យលាយចូលអីគេហ្នឹងអត់ឲ្យលាយចូលគ្នានឹងលាយអីគេលាយឡំគ្នាឧទាហរណ៍ថារូបអត់ឲ្យលាយជាមួយសំឡេងសំឡេងបើសិនជាអារម្មណ៍ហ្នឹងជាសត្តិអារម្មណ៍កំណត់បានថាហ្នឹងជាសត្តិអារម្មណ៍អត់មានលាយជាមួយនឹងរូបលាយជាមួយក្លិនគេកំណត់បានបើគេច្បាស់លាស់បើគេណាក្នុងចិត្តហ្នឹងគឺការកំណត់កាត់ក្តីហ្នឹងថាហ្នឹងជាអីដូចឧបមាយើងជាប់ទោសអញ្ចឹងណាកន្លែងហ្នឹងកំណត់បានអញ្ចឹងបានកន្លែងឯកសារខ្លះលោកប្រាប់ថាជាកាត់ក្តីអារម្មណ៍ហ្នឹងគឺថាកំណត់កាត់ក្តីថាអ្នកឯងត្រូវជាប់ទោសប៉ុន្មានឆ្នាំគឺប៉ុណ្ណឹង5គឺ5 10ក៏អត់10កន្លែងហ្នឹងកំណត់ថាបើរូបរូបសម្លេងសម្លេងក្លិនក្លិនរស់រស់អត់លាយជាមួយអីទាំងអស់ប្រកាសច្បាស់ហើយបានជីវ័នហ្នឹងចូលទៅស្ទុះចាប់យកអារម្មណ៍ហ្នឹងណែកំណត់បានហើយថាជារូបជាសម្លេងជាក្លិនជារសជាផលិតភ័ក្រហើយជីវ័នគេស្ទុះទៅចឹងពាក្យជីវ័នហ្នឹងប្រែតែស្ទុះទៅណែជាវតិប្រែតែស្ទុះទៅចឹងជីវ័នហ្នឹងគឺក្នុងការស្ទុះទៅនឹងឯងណែស្ទុះទៅកាន់អារម្មណ៍ហ្នឹងអាស្រ័យលើកម្លាំងរបស់អារម្មណ៍ហ្នឹងអញ្ចឹងជាទូទៅ7គណៈនឹងឯងបើសន្ទុះរបស់ចិត្តហ្នឹងអាច5 6 5អ្នកស្លាប់6អ្នកសន្លប់អីចឹងទៅអ្នកមានកម្លាំងខ្សោយ5សម្រាប់អ្នកត្រូវអស់ជីវិតនឹងអញ្ចឹងប្រែពាក្យជីវ័នហ្នឹងប្រែទៅស្ទុះទៅ
ស្ទុះទៅហ្នឹងលោកបយលថាពាក្យថាស្ទុះហ្នឹងគឺប្រព្រឹត្តទៅដោយសភាពរហ័សដូចជារន្ទះហ្នឹងលោកប្រែលោកបយលអញ្ចឹងពាក្យថាស្ទុះទៅហ្នឹងគឺប្រព្រឹត្តទៅដោយសភាពរហ័សដូចជារន្ទះណែដូចជារន្ទះអាស្រ័យអាសេវនាបច្ច័យសេវនាបច្ច័យហ្នឹងមានន័យថាបច្ច័យដែលវាខ្សែបគ្នានឹងគ្នាឬក៏វាអាស្រ័យគ្នាហ្នឹងនឹងគ្នាសេវនាហ្នឹងប្រែថាខ្សែបនឹងឯងអញ្ចឹងជីវ័នដំបងវាមានកម្លាំងខ្សោយក្នុងបណ្ដាជីវ័ន7ហ្នឹងជីវ័នដែលខ្សោយជាងគេជីវ័នទី1ហ្នឹងឯងខ្សោយជាងគេខ្សោយជាងគេវាឲ្យយើងឃើញតែខ្សោយមិនឲ្យកម្លាំងក្នុងភពក្នុងជាតិហ្នឹងហ្នឹងឯងហើយជាតិហ្នឹងមិនតែខ្សោយខ្សោយហ្នឹងលោកបយលថាអត់មានបច្ច័យអីដើម្បីសេពអត់មានអាសេវនាបច្ច័យបានត្រឹមអនន្តរបច្ច័យនៃបពីវោថវណៈមកវោថវណៈអនន្តរបច្ច័យមានន័យអនន្តរៈហ្នឹងមានន័យថាបច្ច័យដែលមិនមានចន្លោះតែមិនមែនមានកម្លាំងពីវោថវណៈទេណាព្រោះវិជាតិខុសគ្នាហ្នឹងហើយព្រោះអាសេវនាបច្ច័យហ្នឹងបានក្នុងជាតិតែមួយហើយក្នុងកិច្ចតែមួយកិច្ចដតីផ្សេងពីហ្នឹងมันបានជួយគ្នាទេมันបានជាកម្លាំងมันបានជាបច្ច័យដល់គ្នានឹងគ្នាទេណាអញ្ចឹងបានវាអត់មានកម្លាំងពីវតវណៈទេអត់បានអាសេវនាបច្ច័យអញ្ចឹងទៅធ្វើឲ្យជីវ័នទី1ហ្នឹងមានកម្លាំងខ្សោយហ្នឹងហើយมันបានទទួលអាសេវនាបច្ច័យដល់ជីវ័នឌួងទី2មានកម្លាំងខ្លាំងជាងឌួងទី1ដោយបានសែបពីទី1នេះណាទី2នេះវាមានកម្លាំងដោយសារវាបានទី1នេះទី1នេះវាជួយជំរុញឲ្យទី2នឹងកើតអញ្ចឹងទី2នេះវាទៅសែបទី1នេះវាធ្វើឲ្យខ្លួនឯងនឹងឯងមានកម្លាំងឧបមាដូចណាដូចបើយើងឧបមាថាទឹកម្លាំងអញ្ចឹងទឹកម្លាំងបើញោមដងណាញោមចង់យួរវាដើម្បីទៅចាក់នៅលើពាងហើយខ្លួនរបស់យើងឧមាថាពាងនោះវាខ្ពស់ណាត្រឹមកអញ្ចឹងទៅហើយយើងយកទឹកម្លាំងដែលអាត្មាធ្លាប់បែរទឹកពីក្មេងហ្នឹងហ្នឹងហើយអត់ទាន់មានទឹកប្រើក្នុងការនោះចង់ទៅបានទឹកប្រៃហ្នឹងញោមតែងតែប្រើរែករែកឡើងស្មាហ្នឹងក៏កាត់ហើយនឹងពេលខ្លះឈឺស្មាទៅយួរទាំងសងខាងត្មងទៅដាក់ឡើងសងខាងយួរទាំងពីរ ឈឺស្មាពេកហ្នឹងហើយដល់បានមកបួសមកចឹងទៀតណាបួសនៅស្រុកស្រែនោះអត់មានការនោះវាមិនទាន់មានទឹកសិនទឹកអីទឹកស្រះចង់បានទឹកដាក់ប្រគុណហើយសុំតនកម្មម្ដងលោកឲ្យរែកម្ដង20រែកមកនឹងមកទំហឹងទៀតស្មានឹងឡើងក្រហមឡើងបតាណឹងហើយអាកន្លែងដែលវាខ្ពស់ក៏ជួយគ្នាបើអត់អញ្ចឹងទេលើកពេលខ្លះក៏ពប់មកលើខ្លួននឹងអស់លែងមិនបានចូលពីងណាអញ្ចឹងតើមានប្អូនឬក៏មានអ្នកជួយអញ្ចឹងទៅអញ្ចឹងនៅពេលដែលយើងលើកដោយខ្លួនឯងហើយយកទៅចាក់ហ្មងអត់មានកម្លាំងទេតែបើមានអ្នកជួយបង្ហើបជាងគ្រប់ត្រូលឲ្យផ្ទិញទៅវាមានកម្លាំងហ្នឹងឧទាហរណ៍ណាឧទាហរណ៍ដូចអញ្ចឹង
អាជីវ័នទី2ហ្នឹងពីត្រូវការទី1ដើម្បីជួយហ្នឹងហើយអញ្ចឹងអាទី3ក៏មានកម្លាំងជាងអាទី2ណាព្រោះបានអាទី2នេះវាជួយអញ្ចឹងកាត់បន្ថយកម្លាំងអញ្ចឹងខ្លួនឯងមានកម្លាំងខ្លាំងទៀតអញ្ចឹងអាទី3នេះវាជួយអាទី4ទី4នេះវាជួយអាទី5ទី5នេះវាជួយអាទី6ណាអញ្ចឹងវាខ្សែគ្នាទៅវិញទៅមកពី1ទៅ1ហ្នឹងចាទី2វាខ្សែបទី1យ៉ាងតាសេវនាបច្ច័យហ្នឹងអញ្ចឹងវាបន្តគ្នាអញ្ចឹងវាជួយគ្នារហូតមកដល់ជីវ័នទី6នេះទី6នេះនេះទី6ចុងក្រោយមិនចុងក្រោយនៅទី7មួយទៀតអញ្ចឹងទី7ណាទីបំផុតរបស់កម្លាំងហ្នឹងជីវ័នដួងទីបំផុតកម្លាំងជីវ័នទីប្រមាណទី7នេះអស់សន្ទុះហើយអស់ត្រឹមហ្នឹងហើយណែវាអស់សន្ទុះត្រឹមហ្នឹងក៏វាមានឧបការៈពីទី6ដែរប៉ុន្តែវាអស់សន្ទុះត្រឹមទី7កម្លាំងរបស់វាអត់មានអីស្ទុះទៅទៀតទី8ទី9ឯអត់មានកម្លាំងស្ទុះទៅទៀតទេវាអស់ត្រឹមហ្នឹងហ្នឹងហើយអញ្ចឹងកម្លាំងរបស់ជីវ័នមួយមួយហ្នឹងវាមានកម្លាំងខុសៗគ្នាអញ្ចឹងបានលោកប្រែតែស្ទុះទៅស្ទុះទៅហ្នឹងលោកលើកថាភាពរហ័សដូចជារន្ទះដូចស្ទុះទៅអាស្រ័យការខ្សែបគ្នាទៅវិញទៅមកណាជាប់តាមចិត្តជាប់តាមក្រសែចិត្តហ្នឹងហើយហើយវិបាកចិត្តហ្នឹងក៏រមែងជាប់ទៅតាមជីវ័នហ្នឹងតាមហ្នឹងទៅអញ្ចឹងវិបាកដែលជាប់តាមជីវ័នហ្នឹងគឺតតិទី6ហ្នឹងទី16តតិអារម្មណៈទ្វេតតិអារម្មណៈវិបាកនេះតតិហ្នឹងវាតែងតែមាន2ជានិច្ច2គណៈគឺវិបាកកិច្ចហ្នឹងធ្វើតតិអារម្មណៈរមែងប្រព្រឹត្តទៅ2គ្រាហ្នឹងហើយដោយសារកម្លាំងរបស់អារម្មណ៍ដែលតកតងជាមួយអតិមហន្តារម្មណ៍ចឹងទៅហើយបន្ទាប់ពីហ្នឹងទៅណាចុងក្រោយគេនេះប្រវាងកបាតៈធ្លាក់ប្រវាងហ្នឹងធម្មតា17ហ្នឹងអស់ហើយកម្លាំងរបស់ចិត្តវាស្ទុះត្រឹមប៉ុណ្ណឹងឯងអត់មានអីលើសហ្នឹងឯងទូដល់ត្រឹមហ្នឹងចាប់ហើយនឹងប្រវាងកបាតៈហ្នឹងចាប់ហើយហ្នឹងអញ្ចឹងពាក្យថាបាតៈហ្នឹងប្រែទៅធ្លាក់ចុះដោយយើងនិយាយពីបាណាតិបាតអញ្ចឹងព្រោះសត្វមានជីវិតឲ្យធ្លាក់ចុះណាបាតៈហ្នឹងប្រែទៅធ្លាក់ចុះបាណៈហ្នឹងប្រែទៅសត្វមានជីវិតអញ្ចឹងធ្លាក់ចុះប្រវាងអញ្ចឹងការធ្លាក់ចុះប្រវាងហ្នឹងចែកជាពីរតាមបាលីរបស់ពាក្យថាប្រវាងកបាតៈនឹងប្រែទៅធ្លាក់ចុះប្រវាងគឺជាមូលប្រវាងប្រវាងដើមនឹងឯងប្រវាងដើមគឺប្រវាងដែលយើងតបពីបដិសន្ធិមកហ្នឹងនឹងមានប្រវាងហ្នឹងហើយពាក្យថាប្រវាងកបាតៈចុះប្រវាងហ្នឹងដោយភាពជាប្រវាងដើមពាក្យថាប្រវាងកបាតៈមានន័យពីរតាមភាសាបាលីប្រវាងកេណៈបាតោប្រវាងកបាតោចុះដោយភាពជាប្រវាងពាក្យថាដោយភាពជាប្រវាងហ្នឹងប្រវាងកេណៈដោយភាពជាប្រវាងហ្នឹងគឺប្រវាងជាប្រវាងដើម
ហើយដល់ទី2ប្រវាំងកេបាតោប្រវាំងកបាតោធ្លាក់ចុះក្នុងប្រវាំងកេតប្រវាំងកស្ថាននិងអារម្មណ៍របស់ប្រវាំងនោះឯងណែអញ្ចឹងនៅក្នុងទី2ហ្នឹងលោកពយល់ទៅលើវាធ្លាក់ចុះទៅកាន់អារម្មណ៍របស់ខ្លួនពួកខ្លួនឯងអាចធ្វើកិច្ចក្នុងប្រវាំងកកិច្ចដែលមានអារម្មណ៍របស់ខ្លួនឯងលែងកាន់អារម្មណ៍ដតីទៀតដែរលែងកាន់អារម្មណ៍ក្នុងបច្ចុប្បន្នហើយវាកាន់អារម្មណ៍អតីតរបស់ប្រវាំងដែលជាប់ពីបដិសន្ធិមក ចាប់ប៉ុណ្ណឹងញាតិញោមតាអញ្ជើញញោមគ្រីផាលិនជនជាតិខ្មែរជើញកណាក្រុមសូមក្រាបថ្វាយបង្គំពីចម្ងាយនឹងញាតិធម៌ទាំងអស់ទានកណាឆ្ងល់ពាក្យថាដែលគុណមានថេរតិកាមានថេរតិកាមកគេថាជីវ័នហ្នឹងសែបអារម្មណ៍ទៅវិញទៅមកនឹងពាក្យសែបអារម្មណ៍រឿយរយតើពាក្យពីរហ្នឹងខុសគ្នាឬមួយយ៉ាងណាទេម្ចាស់បាទទៅមកនឹងត្រេរឿយកណាពាក្យពីរហ្នឹងដូចមួយទៅមុខរហូតដូចមួយទៅមុខហើយមកក្រោយវិញទៀតដូចថាដួងទី1បច្ច័យទៅមុខហើយបច្ច័យថយមកក្រោយជួយឧបត្ថម្ភដួងទី1ហ្នឹងទៀតអាទី2នេះកណាស្ដាប់ទៅដូចអត់យល់ច្រឡំទេម្ចាស់អទី2វាសែបអទី1អទី1នេះវានាំវាធ្វើឲ្យគេទៅសែបគប់ជាមួយនឹងខ្លួនអញ្ចឹងណាហ្នឹងហើកយណាទី1រលត់ហ្នឹងវាមានកម្លាំងអារមួយទៀតកើតអញ្ចឹងណាញោមកណាណែមួយរលត់មានកម្លាំងឲ្យមួយទៀតមួយរលត់មានកម្លាំងឲ្យមួយទៀតហ្នឹងបានឲ្យឈ្មោះថាអសេវនាបច្ច័យកណាកណាទៀតអញ្ចឹងមានន័យថាអាទី3ហ្នឹងมันជាបច្ច័យមកអាទី2បានទេមែនទេទៀតម្ចាស់អត់ទេអត់ទេអារលត់ហើយអត់មានកណាទៅម៉េចអតិទី1ចាំម្ដងទៀតកណាអត់យល់ត្រង់ថាបើចាំអាអទី2ជាបច្ច័យអាទី3កណាយល់តែអាទី3มันអាចមានសិទ្ធិអំណាចជាបច្ច័យអាទី2បានទេទេម្ចាស់អត់ទេអត់ទេអាមុខអត់មានបច្ច័យដល់ក្រោយឯងអាក្រោយអាកើតមុនទៅជាបច្ច័យដល់កើតខាងមុខកណាទេម្ចាស់យល់ហើយអរគុណទេម្ចាស់ណែចាក់ភីមុនលោកម្ចាស់គ្រូតើតើលោកម្ចាស់គ្រូលើកមកអាកន្លែងជវ័នទី1ហ្នឹងវាអត់មានកម្លាំងសែបអំពីវោថាបនៈមកទេដោយសារវោថាបនៈវាជាតិជាកិរិយាដល់ពេលនេះវាជាតិជាកុសលឬក៏អកុសលអ៊ីចឹងទៅឬក៏កិរិយាហើយកិរិយាអាចមានមួយអាចនឹងអាចមានមួយដែរនឹងអញ្ចឹងទី1វាសែបអត់បានដោយសារទី1វាខុសជាតិទី2វាខុសកាច់គ្នាមែនលោកម្ចាស់គ្រូពីស្ដាប់លោកចក្រគ្រូអធិប្បាយមកដូចអញ្ចឹងមិញកណាអាត្រទីៃ1ជវ័នទី1កណាប៉ុន្តែត្រៃអាទី1ហ្នឹងវាអត់មានកម្លាំងអីនឹងបីខ្សែផងហេតុអីបានវាឲ្យផលជាទិដ្ឋធម៌វេទនីយកម្មបានអញ្ចឹងវាគ្រូជវ័នទី1ហ្នឹងវាមានកម្លាំងអីគេបានបង្កើតកម្មបាន
វាអត់អីសែបវាអត់អីសើបហ្នឹងប៉ុន្តែវាដើរតួជាកម្មបច្ច័យដែរហ្នឹងហើយវាមិនបានជាអាសេវនាបច្ច័យប៉ុន្តែវាជាកម្មបច្ច័យណាអូវាជាដើរតួជាកម្មបច្ច័យកណបាាទវាមានវិចារផ្សេងមែនជាគ្រូណាបច្ច័យផ្សេងវាមិនអត់បច្ច័យទេគ្រាន់តែសេវនាវាមិនមែនចូលក្នុងហ្នឹងតែបច្ច័យវាមានណាអូកណាតូនជាគ្រូអញ្ចឹងមួយទៀតសុំសួរជាគ្រូធម្មតាចិត្តពីដំបូងដល់វានៅតែប្រវាំងរហូតវាមានអត់មានឈ្មោះថាជាអតីតអត់មានឈ្មោះជាចលនៈគបឆេទៈអីទេប៉ុន្តែដែលយើងរាប់ថាប្រវាំងនឹងដែលឈ្មោះទៅជាអតីតនឹងដោយសារអីគេលោកម្ចាស់ដោយសារអារម្មណ៍បច្ចុប្បន្ននឹងទៅប៉ះវាឬក៏យ៉ាងម៉េចម្ចាស់គ្រូបានចេញទៅពាក្យថាអតីតមកនឹងទីដើមមកភាពបរិសុទ្ធស្អាតវិញវានៅក្នុងប្រវាំងហ្នឹងមែនម្ចាស់គ្រូកណាណារ៉ាមអវេភាពស្អាតនៅក្នុងប្រវាងហ្នឹងឯងគេណាតែឲ្យឈ្មោះថាជាអតីតហ្នឹងគេមិនបានឲ្យឈ្មោះវាជាអតីតហ្នឹងព្រះគ្រូដោយសារចង់បញ្ជាក់អំពីមានអារម្មណ៍មកកាន់កន្លងទៅហើយណាមានន័យថាជាការបញ្ជាក់ប្រាប់ថាអារម្មណ៍បានមកប៉ះជាមួយប្រសាទទៅរូបដូចដាស់ចឹងអាហ្នឹងដាស់ឲ្យប្រសាទដាស់ឲ្យភ្ញាក់ពីការកេងលក់អញ្ចឹងតៃតប្រវាំងហ្នឹងកន្លងទៅហ្នឹងគឺបញ្ជាក់ទៅលើអារម្មណ៍ដែលមកកាន់ប្រសាទហើយអារម្មណ៍បច្ចុប្បន្ននេះមែនទេយ៉ាងគ្រូណាអារម្មណ៍បច្ចុប្បន្ននេះតៃតហ្នឹងក៏វាទទួលអារម្មណ៍ពីតៃតមិនមែនអារម្មណ៍បច្ចុប្បន្ននេះទទួលអារម្មណ៍ពីអតីតដដែលហើយគាត់ថាជាការបញ្ជាក់ថាមានអារម្មណ៍មកកាន់ប្រសាទរូបប៉ះផ្ទុកជាមួយប្រសាទរូបយល់ហើយចាំយ៉ាងគ្រូកណាអរគុណយ៉ាងគ្រូហ្នឹងហើយអញ្ចឹងបានលោកលើកថាកន្លងទៅមានន័យថាតៃតៈហ្នឹងវាកន្លងទៅប្រវាងកន្លងប្រវាងអត់ទៅញោមមិញឡាគណៈមកស្កាលោកចាស់គណៈសូមទូសួរសំណួរនៅប្រវាងដែលគណៈជីវនិចិត្តជីវនិចិត្តហើយគឺចិត្តចុះប្រវាងគឺចិត្តដែលធ្លាក់ចុះខណ្ឌប្រវាងហ្នឹងគឺសំដៅដល់ថាទៅដឹងឬទេតប៉ុន្តែបើសិនជាព្រឹទ្ធិថាគណៈពេលដែលយើងគេងលក់អាហ្នឹងវាថាវាមានអារម្មណ៍ពីអតីតប៉ុន្តែគណៈបច្ចុប្បន្នដោយវិថីចិត្តដែលកាត់ឡើង17ខណៈហើយគឺចិត្តហ្នឹងវាលក្ខណ្ឌប្រវាងម្ដងហើយបានវិថីចិត្តវាឡើងកាន់ពីវិថីសាជាថ្មីម្ដងទៀតអញ្ចឹងខណៈដែលលក្ខប្រវាងនៅក្នុងដូចថានៅក្នុងបច្ចុប្បន្នអញ្ចឹងលោកម្ចាស់ខណៈដែលពេលយើងឃើញអារម្មណ៍ធម្មតាដែលយើងភ្ញាក់ពីគេធម្មតាហើយវិថីចិត្តហ្នឹងវាលឿនអញ្ចឹងលោកម្ចាស់ឲ្យប្រវាងដែលធ្លាក់ទៅហ្នឹងវាទៅដឹងអារម្មណ៍ដែលជាតិមុនដែរលោកម្ចាស់ណ៎អរគុណប្រវាងទាំង3នេះដឹងអារម្មណ៍វិជាតិមុនទាំងអស់មូលប្រវាងដែលជាប្រវាងដើមដែលយើងគេងលក់ក៏ទទួលអារម្មណ៍អតីតតៃតៈប្រវាងចលនៈក៏វិជាតៈក៏ទទួលអារម្មណ៍ពិភពមុនដដែលទេអត់មានទទួលអារម្មណ៍ភពថ្មីទេចឹងហ្នឹងញោមកណ្ណាដេសាដេថាអ
ចិត្តនឹងវាលឿនខ្លាំងអញ្ចឹងលោកម្ចាស់បើសិនយើងគេងនោះយើងនឹងថាវែងហ្នឹងវាតដឹងរឿងអតីតពីជាតិមុនប៉ុន្តែខណៈវិធ័យចិត្តយើងកំពុងតែរត់រាល់ថ្ងៃដូចគំរៀនបងប្អូនអីអញ្ចឹងគឺ17ខណៈធ្លាក់វែងម្ដងអញ្ចឹងខណៈធ្លាក់វែងម្ដងនោះគឺខណៈចិត្តលឿនរហ័សមែនទែនហើយចិត្តឡើងកាន់វិធ័យម្ដងទៀតអញ្ចឹងអារម្មណ៍ដែលជាវែងហ្នឹងវាលឿនអញ្ចឹងលោកម្ចាស់គេថាធ្លាក់ទៅរកអារម្មណ៍ពីអតីតពីជាតិមុនមកដូចវានៃតែមួយដូចគ្នាដូចមួយក៏មិនអញ្ចឹងលោកម្ចាស់រូបសភាពវាលឿនទៅអញ្ចឹងលឿនទៅបីយែនិយាយអាបីនេះក៏ខ្ញុំមិនថាយឺតទេនៅលឿនដែរណាបើខ្ញុំគិតថាដូចយឺតនេះតាមពិតនៅលឿនដូចតែគ្នាណាហ្នឹងលឿនគ្រប់គ្រប់និយាយទៅអត់មានលឿនលើគ្នាទេខ្ញុំ17ហ្នឹងស្មើគ្នាទេបើឧទាហរណ៍ថាគិតវិនាទីណាឧទាហរណ៍ថាអា1នាទីវាមាន60វិនាទីអញ្ចឹងឧទាហរណ៍ថាបើអតីតប្រវាំងហ្នឹងវាមាន60វិនាទីចលនាក៏60ពវងក៏បច្ចេតៈក៏60សម្បទានៈក៏60អញ្ចឹងណាអត់មានណាយឺតលឿនជាងគ្នាណាស្មើគ្នាតែ17ហ្នឹងកណាកន្លែងនឹងស្មើលោកចាស់កន្លែងប្រវាំងកណាចង់ទៅនិយាយដល់ខណៈយើងគេងដូចនឹងខណៈវិធ័យចិត្តយើងបច្ចុប្បន្នធម្មតានៅពេលខណៈដូចកណាពំរៀនហើយមួយទៀតប្រវាំងខណៈដូចពេលពំគេងលក់អញ្ចឹងវារយៈពេលវាខុសគ្នាអញ្ចឹងលោកចាស់អត់ខុសគ្នាទេដោយតែគ្នាគាត់ថាមួយមានអារម្មណ៍ពិភពមុនណាមួយមានអារម្មណ៍ពិភពនេះហើយទៅបីវាធ្លាក់បន្តពីវិថីក៏នៅតែភពមុនដដែលណែព្រោះវាហួសវិស័យនឹងគិតណាវាជ្រាលជ្រៅណាញោមកណ្ណាកណ្ណាអរគុណលោកម្ចាស់យល់បានតោះឥឡូវយើងដល់មកហើយញោមលើបន្តិចអញ្ចឹងអញ្ជើញញោមសាយមេត្តាជួបគ្នាថ្ងៃស្អែកបន្តសាធុសាធុសាធុខ្ញុំប្រកាសនាសូមគោរពអរព្រគុណលោកម្ចាស់ជាណៃហើយគណៈនេះក៏សូមគោរពអញ្ជើញលោកគ្រូអ្នកគ្រូ